ឃើញដល់ហើយណាស្អីចេះដូចជាមនុស្សគ្រោះថ្នាក់ចរាចរណ៍អូយមនុស្សគ្រោះថ្នាក់ចរាចរណ៍ហ្នឹងតើអូយឡើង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 ទៅខាងនេះឡើងមានលោកជួយហើយអូយអូយទៅខាងនេះចានឹងមកឃើញខ្ញុំមែនទេណែកុំមកធ្វើបែបណាខ្ញុំដឹងថានឹងមកឃើញខ្ញុំអូយអាចខកចង្កាយហើយខ្ញុំធ្វើប៉ុណ្្នឹងហើយដឹងថាយើងមកឃើញទៀតហ៎អូយក៏ធ្វើមិនចេះរឹមមួយក៏ຕົកចាំនៅទីនេះចង់ຕົកខ្ញុំចាំអញ្ចឹងហ៎បើនឹងຕົកខ្ញុំចាំខ្ញុំនឹងដាក់តាមនាងមានស្អីដែលត្រូវដាក់តាមខ្ញុំនេះនាងមកឃើញខ្ញុំមែនទេខ្ញុំមិនបានមកឃើញទេនិយាយចោលបើមិនបានមកឃើញមិនក៏និយាយតទៅគ្នាត្រូវល្អម្ល៉េះអូយមិនដឹងថាជាកូនចាស់អ្នកណាទេសួរមិនសួរជាពួកគ្នាស្ទីលបោះមកទៅកថាបានអូយទុកចោលនឹងហ្នឹងណែនាងចាំមើលណាខ្ញុំនឹងដាក់តាមនាងបើថយមិនក៏ទៅជាបែបនេះមិនណែទេឬមួយក៏ខ្ញុំនេះត្រូវស្លាប់មានប៉ុតមានទេត្រូវមែននោះមើលឃើញខ្ញុំកែប្រកាសជាអាចជួយខ្ញុំបានហ្នឹងគួរសំណាងជាបន្តតយូរហើយមិនក៏មិនដឹងខ្ញុំមកវិញអញ្ចឹងអូឡូយនេះបងធ្វើស្អីគួរសំណាងតែអ្នកកាត់ដែរហ្នឹងបងមកតែធ្វើស្អីគួយបងមានតែនាំគួយហ្នឹងមកមើលចំការអហ៎ពេលនេះគួរសំណាងគ្រោះថ្នាក់ចរាចរណ៍មិនដឹងថាស្លាប់ឬមួយក៏រស់នោះទេថាម៉េចគួរគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងហ្នឹងត្រូវហើយនេះជាកម្រងការរបស់បងមែនទេរថយន្តមានមិនក៏មិនដឹងគួយជីបែរជាបណ្ដោយគួយជាបន្តទៅវិញនេះបងចង់សម្លាប់គួយដើម្បីដណ្ដើមយកទ្រព្យសម្បត្តិគួយមែនទេថាអូឡូយថាអាចចាប់ប្រកាន់បងបងស្រឡាញ់គួយសំណាងដូចជាកូនរបស់បងអញ្ចឹងអហ៎បងឡូយពេលនេះគួយសំណាងកំពុងតែសម្រាប់នឹងមន្ទីរពេទ្យហើយបើខ្ញុំរកគាត់តាមបានថាបងចង់សម្លាប់គួយសំណាងនោះខ្ញុំនឹងចាប់បងញាត់គុកជាមិនខានបធុយមិនគិតតែជាបែបនេះគួយសំណាងហើយថ្ងៃនេះជាថ្ងៃសោះរបស់ខ្ញុំទៅដល់ឆ្លោះគ្នាជាមួយសងសាហើយខ្ញុំចាប់ខ្លាញ់ទៀតសាធុកសុំអត់តែចុះណាណែមកតាមយ៉ាងម៉េចបាននេះនាងទទួលស្គាល់ហើយតែនាងមើលឃើញខ្ញុំអឺខ្ញុំខ្ញុំយាយទៅកុំមកធ្វើបែបណាណែមិនហ្នឹងនាងនិយាយតជាមួយខ្ញុំណែអើខ្ញុំមកខាងនិយាយមកនិយាយមកពីនាងត្រូវជួយខ្ញុំហ្នឹងណែជួយណែលោកហ្នឹងជាម៉ាក់ខ្ញុំមែនទេទៅបានជួយខ្ញុំជួយលោកអាខ្មែរណាថាណែនាងថាណាគេខ្មែរណាថាខ្ញុំមិនមែនជាខ្មែរទេខ្ញុំគឺជាវិញ្ញាណអើវិញ្ញាណខ្មែរហ្នឹងមានតែមួយហ្នឹងហើយមកបើខ្ញុំជួយប្រាប់សម្ដីបែបនេះខ្ញុំមិនជួយទេណាស្មានតែខ្ញុំនេះចង់ឲ្យនាងមកជួយខ្ញុំស្លាប់ហើយកុំតែនាងមើលឃើញខ្ញុំទេកុំឲ្យខ្ញុំក៏មិនពឹងនាងនេះមកជួយខ្ញុំដែរមនុស្សស្រីអីឆ្នះក៏ឆ្នះសម្ដីអាក្រក់ក៏សម្ដីអាក្រក់មុខមួនដូចជាក្រំបានដែរណែមកចង់សាប់តែខ្ញុំស្អាតណាក៏ថាណាតាបងសង្ហាបងតាបងមិនសុំតូនណាតាបងសុំតូនបងដឹងថាការពិព្រឹកមិញបងជាអ្នកខុសតាអូនមិនផៃតបងងាយៗទេណាតាតែបងសុំតូនពិតមែនណាគេសុំតូនហើយនៅមិនព្រមទៀតបានតែអន់តាតានេះអូនថាយបងមែនទេអត់ទេណានេះបងចេះលុងតែប៉ុណ្្នឹងទេមកចេះលុងតែប៉ុណ្្នឹងណាថ្ងៃក្រោយមិនអាចលុងទេលេងចរិតនេះតាមិនបានអូនចូលចឹកងាកទៅខាងក្រោយម្ល៉េះមានអីមែនទេក៏គ្មានអីទេអូនថាបងហ្នឹងឯងអូយតាបងពិតជាសុំតូនអូនពិតមែនណាអឺឥឡូវចេះ
ចាំពេលដែលបងទំនេរពីការងារបងនាំអូនទៅទីបានអូខេទេម៉ែនោះមិនខកទេបាទបងមិនខកទេតែថ្ងៃនេះបងរវល់ខ្លាំងណាស់បងមានណាត់បាទអញ្ចឹងបងទៅសិនឯណាបងអរគុណអូនហើយដែលអូននេះមិនខឹងបងអាមែននេះជាសង្សាររបស់នាងមែនទេត្រូវប្រាប់ដែរត្រូវបងមិនប្រាប់នាងឯងទៅដឹងទៅណែខ្ញុំប្រាប់នាងយកទៅបន្តចាំណាមកអាមែននេះរេនារីណែអាខ្មៅណាថាបើតើខ្លួនឯងល្អជាងគេខ្លាំងណាស់ទេណែក៏មិនថាខ្ញុំជាខ្មោចទេណាខ្ញុំមិនមែនជាខ្មោចទេខ្ញុំគឺជាវិញ្ញាណអឺអាវិញ្ញាណថាហើយខ្ញុំសុំអញ្ជើញអង្គទៀតណាខ្ញុំមិនជួយទេហើយខ្ញុំមិនអាយនឹងតាំបើនាងមិនជួយខ្ញុំនាងក៏ដល់ទីណាខ្ញុំក៏ដល់ទីនោះណែបើប្រកាសតាមខ្ញុំពេកណាបញ្ជាក់ខ្ញុំនេះហៅគាត់ខ្មោចអត់ចាំណាចាក់តែអង្គហើយអត់ជឿហើយអាវិញ្ញាណខ្វះឈ្មោះឡប់ហើយមិនដឹងថាវាកាត់អីវិញទេក៏បានជាដល់តាមយើងមិនជាប់បែបនេះបាទហើយសាកុំសុំអកេដល់តាមខ្ញុំទៅចុះណាវ៉ៃវ៉ៃនេះលោកមកកាច់ខ្ញុំយ៉ាងម៉េចដែរណាគឺខ្ញុំដើរទៅជំនួសទូទៅនឹងណាហើយដើរទៅជំនួសទូទៅគាត់ស្ដាប់ហើយណាចេញមើលតែខ្លួនឯងនឹងជាមនុស្សចឹងណែចុះខ្ញុំនេះមិនទាន់ខ្លាចជាខ្មោចពេញហើយណាខ្ញុំនៅជាវិញ្ញាណកន្លែងតើតែគ្រាន់តែខ្ញុំនេះមិនចាំថាខ្ញុំជាអ្នកណាហើយមកពីណាមកខ្ញុំចាំខ្ញុំនេះត្រឡប់ទៅវិញបាត់ហើយខ្ញុំមិនមែនមកតាមយើងនោះទេហើយបើមកតាមខ្ញុំខ្ញុំជួយស្អីកាត់ខ្ញុំមិនមែនជាមេរបស់លោកទេណាចេញទៅខ្ញុំទៅតាមខោខ្លះក៏ផ្លាស់ទៅខ្ញុំនេះជាវិញ្ញាណមើលអីអត់ឃើញនោះទេអូហូវិញ្ញាណនេះគេហៅថាវិញ្ញាណព្រះនារីណាឆាប់ចេញទៅមិនចេញមិនចេញហ៎អញ្ចឹងកុំមកបន្ទោសខ្ញុំណានេះចេញឬក៏មិនចេញចេញកម្មសម្រួលក៏បានដែរអាវិញ្ញាណកំហុសយាយអូយមកយកការអានទៅនេះដូចជាមិនកាន់ទេសុំសុំនេះអាកោចង្អៃនោះវាមិនតន់តាឆាតកាថាបានដូចជាមិនឃើញទេណែភ្ញាសុំមកតែឃើញខ្មោចជួយកាត់ថាខ្លួនឯងនោះជាស្អីមិនមែនជាខ្មោចទេហើយវាបានមករំខានខ្ញុំទៀតហើយមិនរៀងទេខ្ញុំទៅកាត់ប្រកាចាប់ទៅទៅណែអាកោចង្អៃទៅចុះថ្មីនោះណែខ្ញុំប្រាំនឹងទៅចុះណានៅក្នុងផ្ទះនេះមិនមែនមានតែខ្ញុំអ្នកទេនៅមានខ្មោចច្រើនទៀតហើយសត្វតែខ្មោចកំណត់កំណត់ទៀតផងហើយវាក៏បានមើលឈួតតែនាងតាច្បាយឲ្យខ្ញុំយកលុយមកឲ្យប្រាប់គាត់ទៅឲ្យលុយនេះខ្ញុំមិនទទួលទេលេងច្រាស់ក៏មិនចាស់អត់ទោះអ្នកនាងតាអ្នកនាងកំពុងតែនិយាយជាមួយអ្នកណាដែរគឺខ្ញុំនិយាយម្នាក់ឯងបានហើយត្រឡប់ទៅវិញចុះឲ្យលុយនេះយ៉ាងណាក៏ខ្ញុំទទួលដែរតែនាងអញ្ចឹងឲ្យខ្ញុំប្រាប់ច្បាយថាម៉េចទៅនាងប្រាប់យ៉ាងម៉េចប្រាប់ថាខ្ញុំមិនទទួលទេណាគេឲ្យលុយដែរមិនចុះទៀតក៏មិនចាស់បានអ្នកនាងតាចុះមកតាប់ច្បាយអស់អូយអ្នកនាងឈួតទៀតនិយាយម្នាក់ឯងអ្នកនាងជម្រាបលាអ្នកនាងគេម្នាក់នោះកំពុងតែគិតថាអ្នកនាងឈួតហើយបើគេគិតថាឈួតហើយក៏ល្អម្ចាស់ណាស់អានគេមានដំណឹងនេះទៅប្រាប់ទៅប្រាប់អ្នកនាងគ្មានអីទេច្បាយអ្នកនាងអត់ទទួលលុយទេច្បាយថាម៉េចនេះគេមិនទទួលទេហើយអត់ច្បាយតាមតែគេទៅឈឺនេះឈ្នះអ້ອຍត្រូវបងខ្មៅនេះមិនមកតាមមីខ្លួនអីមិនក៏ជួយខ្ញុំម្ល៉េះអឺមីតាណែមែននេះខ្ញុំសុំញ៉ាំបន្តិចមែនទេអេអាខ្ញុំអត់ឃើញឃើញញ៉ាំអីក៏ចង់ញ៉ាំដែរនេះគឺជារបស់ខ្ញុំខ្ញុំមិនអាចទេណាបើថយអ្នកនាងឲ្យខ្ញុំសុំញ៉ាំតែបន្តិចទេណាខ្ញុំសុំវល់ឲ្យខ្ញុំញ៉ាំបន្តិចមកខ្ញុំមានអារម្មណ៍ថាខ្ញុំនេះចូលចិត្តញ៉ាំមីឲ្យខ្ញុំញ៉ាំបន្តិចមែនណាណាបានចាំខ្ញុំនេះឲ្យញ៉ាំណាតែខ្ញុំសុំញ៉ាំមួយទៀតសិនបានតែកុំភ្លេចទៅខ្ញុំផងណាអត់ហើយអត់បានអីនឹងឯណាព្រៃអត់មានតើតា
ែមិនអីទេខ្ញុំមិនសមកំប៉ុងទៀតតែមិនតន់ឆុងចាំខ្ញុំទៅយកឯណាប៉ុណ្ណេះនេះនេះយកទៅឆុងញ៉ាំកំប៉ុងទៅទៅថយអ្នកនាងនេះអ្នកនាងចង់គួរបោកខ្ញុំមែនទេអ្នកនាងក៏ដឹងដែរថាខ្ញុំនេះគឺជាវិញ្ញាណខ្ញុំមិនអញ្ញាមរបស់នេះបានទៅក៏តែអ្នកនាងនេះយកទៅដាក់ឲ្យទុកឲ្យហើយឈ្មោះរបស់ខ្ញុំតែបានជាខ្ញុំនេះអញ្ញាមបានណាណែបោះស្អីខ្ញុំមិនស្គាល់ឈ្មោះគេណាប៉ុណ្ណេះនេះសុំបីតែខ្ញុំក៏មិនស្គាល់ឈ្មោះខ្លួនឯងផងដែរឥឡូវចេះទៅណាអ្នកនាងឲ្យទុកទៅហើយក៏និយាយថាល្មមខ្មោចអើយអញ្ជើញមញ៉ាំមីមើលមកខ្ញុំច្បាស់ណាអត់ចង់ហុយអ្នកនាងអូចង់ហេលេងខ្ញុំអត់ខុសទៅហើយណែមិនញ៉ាំទៅសុំបោកឲ្យទុកតែខ្ញុំមិនញ៉ាំមីបន្តិចមកណាអត់ចង់បោកអត់ទេខ្ញុំនេះក៏មិនញ៉ាំដែរមួយតាមួយតាណែលេងខ្ញុំណែណែលេងហើយលេងលេងខ្ញុំអេខ្មោចតែកាត់អីចេះបកកាច់បកកាន់តាមឯងមួយតាមួយតាលេងលេងខ្ញុំមួយតាមួយតាមិនតោះហើយកូនគិតថានៅនេះឈួតហើយដែលមកជាប់បកកាច់បកកាន់នៅមុខផ្ទះតែម្នាក់ឯងណែខ្ញុំមិនលេងទេបើលេងមានតែឈួតមិនតោះចង់គាត់ថាខ្ញុំជំនួសឈួតទេគាត់ចង់គិតយ៉ាងម៉េចក៏គិតទៅសំខាន់ណាគាត់គិតថានេះមិនមែនទឹកខ្ញុំទេណាអូអញ្ចឹងខ្ញុំនឹងប្រាប់គាត់ថាមានខ្មោចបកកង់ជាងខ្ញុំទៅប្រាប់ទៅចាំមើលតែគាត់ជឿនេះអត់ថៃនឹងក្មួយបានឈរបកកាច់ប្រកាន់តាមម្នាក់ឯងហ្នឹងអូគឺគាត់គ្មានអីទេអ្នកមីងមកវាខំខ្ញុំណាអ្នកមីងមានកាយផងមែនទេអត់មានអីទេក្មួយមីងណាដល់កាត់ហ្នឹងមានចិត្តទៅហៅទៅក្មួយតាខ្លួនក្មេងសោះហើយស្អាតទៀតមិនគួរណាឈួតអញ្ចឹងសោះឃើញទេក៏ថៃមានឈួតហើយព្រោះសន្លប់អីមីងអូយហេមីងខ្ញុំនៅក្នុងខ្លួននេះហើយហេណែអត់ខ្លួននេះហើយចាំតែខ្លួននេះទៅចុះស្មានតែខ្ញុំនេះចង់នៅក្នុងខ្លួននេះខ្លាំងណាស់ទៅហើយហេណែចាំតែខ្លួនខ្ញុំណាខ្ញុំមិនចង់ណាស់ទេតែខ្ញុំរកវិធីចឹងឃើញខ្ញុំបាត់ហើយណាហៅមើលរបស់ខ្ញុំមកសោះអាណែចង់មើលទៅអំជុំខ្លោហើយវិញផងចុះចង់ខ្ញុំចង់ដាក់ទៅខាងណែតែខ្ញុំចង់ដាក់ទៅផ្ទះខ្ញុំត្រូវហៅទៅអើអ្នកនាងខ្ញុំសុំកុំមើលតាំងថ្ងៃទៅខ្ញុំមិនចង់មើលនោះទេអូយមិនដឹងថាជាកម្មពីរបស់ខ្ញុំស្អីទេតែត្រូវលេងមួយលោកនេះត្រាំត្រាំទៅកម្មពួយយើងទាំងពីរទេអូយចុះនេះចង់ផ្លាស់កៅអីអើត្រូវហើយនេះមិនដឹងខ្ញុំមើលទៅហើយមិនចង់ខ្ញុំបាត់អើទៀតអ្ហ៎ខ្លះតែយ៉ាងម៉េចទៅក៏ពេលខ្ញុំប៉ះលោកក៏បាត់ផ្នែកដែរបើខ្ញុំបាត់ផ្នែកទៀតផ្នែកនាងនេះក៏បាត់ដែរអូយខ្ញុំមិនចិត្តធំធំខ្លាំងណានេះគឺជារឿងតែរបស់ខ្ញុំលោកសារ៉ាមិនដឹងថាធ្វើយ៉ាងម៉េចក៏អាចជារឿងតែខ្ញុំដែរខ្ញុំកំពុងតរណាក់ឃើញតើអូខ្ញុំមិនឃើញហើយខ្ញុំចូលរៀនការយើងបានដោយសារតែពួកយើងដូចលើគ្នាមិនអញ្ចឹងហីយើងមិនសាវិធីនេះតើវិធីស្អីតើតែខ្ញុំមិនជឿទេអូយអាចុកហើយអាឡានេះធ្វើតាមតិចជាងមិនទៅណាតើលោកជួយបិទផ្នែកបិទរបស់ធ្វើមិនដឹងធ្វើមិនលើផងធ្វើយ៉ាងម៉េចបើពួកយើងតែដឹងទៅផងហើយខ្ញុំដឹងហើយខ្ញុំមិនជឿបិទនេះចាំបាក់បាក់ចាំបាក់នេះតាហីមានអ្នកមករកខ្ញុំហីលោកកំពុងណាអើអ្នកនាងអ្នកនាងនេះបងមានខែទៀតមិនទេបានជិះមករកខ្ញុំទៀតហើយគឺច្បាយឲ្យខ្ញុំមកតាមអ្នកនាងទៅផ្ទះវិញខ្ញុំឆ្លប់ប៉ះគាត់រីហើយថាខ្ញុំមិនត្រឡប់ទៅវិញទេដល់រាប់ណាគាត់មិនធ្វើតាមខ្ញុំអ្នកនាងកុំចេញពេកណាបើអ្នកនាងមិនតោខ្ញុំមិនធ្វើតាមច្បាយបញ្ជាហើយតែខ្ញុំខ្ញុំមិនដឹងតើអ្នកនាងលេងអូយអូយអ្នកនាងមិនក៏អ្នកនាងកំពុងខាំងដែរប៉ះប៉ះទៅថាខ្ញុំមិនត្រឡប់ទៅវិញទេបងមិនតោកុំមិនតោតែខ្ញុំចាក់ក្រៅណាតែខ្ញុំស្វាងមែនទេឬក៏ត្រជាខ្ញុំផងនាងតានាងតាពិតអត់ហ្នឹងនឹងមួយជាខ្មោចជាខ្ញុំពិតប្រកបហើយបងគេតាខ្ញុំជាអ្នកណាគ្មានគេថាណានោះទេនាងហ្នឹងប្រញាប់ទៅមិនទៅណាគាត់នាងមកទៅច្បាយប្រកបចិត្តដូចខ្ញុំចាញ់ជាមិនខាននោះទេចង់ដឹងចាញ់ឬមិនដឹងចាញ់វាជារឿងរបស់បងគ្នាឯងពេលប៉ុណ្ណឹងខ្ញុំទេច
ចាំនេះនេះតោះមិញតោះនេះសំបងឃើញនេះខ្ញុំសុំតោះខ្ញុំមិនមានចេតនាទេអូយអត់ទេបងហេនេះនោះជិះខ្លួនខ្ញុំហីអូយសំអាតចំណាអ្នកនាងអ្នកនាងនិយាយជាមួយអ្នកណាកុំប្រាប់ណាថាអ្នកនាងនិយាយជាមួយខ្មោចណាតោះឲ្យបងគឺខ្ញុំនិយាយជាមួយខ្មោចណាហើយគេនៅត្រឹមនេះឈ្គុតគេជឿនឹងដែរគាត់ជឿហើយអូយអ្នកនាងខ្ញុំត្រូវទៅវិញសិនទៅគេបំផុតណាកាត់ទៅសំអាតចំណាណាមិនក៏សំអាតចិត្តខ្លាំងឡើយហើយច្បាស់ច្បាស់នោះគឺជាអ្នកណាមិនចង់ដឹងទេឬមួយជាប្តីរបស់នាងហេនាងមិនបដូរខ្លួនផលល្អខ្លះទេកុំមកចេះដឹងរឿងខ្ញុំច្រើនពេកចាក់ខ្លួនជួយណាណែថ្ងៃក្រោយកុំអត់ខ្ញុំប្រាប់ការទៀតយ៉ាងដូចថ្ងៃនេះបាត់ហើយតែណែចង់ចូលទៅគ្មានអីគួរឲ្យលោមើលផងធ្វើដូចជាហួងខាញ់ខ្លាំងណាមិនបានប្រហែលនឹងសាកសពគេផងអ្នកឆែតគឺខ្ញុំណាចង់ឲ្យកូនពូយើងទាំងពីរជួបពីជាមួយគ្នាឆាប់ឆាប់ណាខ្ញុំក៏ដូចគ្នាណានេះព្រោះថារាល់ថ្ងៃនេះពួកយើងកំពុងតែដាក់ភាពហ៊ុនជាមួយគ្នាស្រាប់តែហើយច្បាយអ្នកលឹមណាខ្ញុំគិតថាពួកយើងមិនទាន់អាចប្រញាប់ពេកអីណាព្រោះថាគ្មានគ្នាសម័យនេះត្រូវការលើចិត្តមើលខាងគ្នាឲ្យច្បាស់សិនណានេះខ្ញុំចង់ឲ្យពួកគេទាំងពីរណាត់ជួបគ្នាបានម្ដងសិនអូខ្ញុំណាពយល់បែបនេះដែរនេះសហការរីករាយនេះគេមិនប្រមាថប៉ុន្មានទេបាទច្បាយបើហើយជាគេចង់ឲ្យយើងទៅតាមរង្វាស់ឲ្យមើលទៅបាទនេះទុកឲ្យយើងជាអ្នកទៅខ្លួនឯងខ្ញុំអរគុណទេណាដែលអ្នកនាងនេះផ្ដល់កាងស្អាតស្អាតឲ្យមកខ្ញុំហើយថ្ងៃនេះពួកយើងក៏ចង់ប៉ុណ្ណាជាដំបូងពួកយើងនេះគួរតែទៅកន្លែងដែលអ្នកនាងជួបខ្ញុំដំបូងណាបានចឹងពួកយើងចាប់ទៅតែណាតាត្រឡប់ទៅផ្ទះវិញទៅណានៅទីនេះអ្នកឯងមានគ្នាសុខភាពទេមិនបានបារម្ភពីខ្ញុំទេខ្ញុំនៅទីនេះបានសុខអីបានអ្នកបារម្ភពីខ្ញុំមែនមិនមែនច្រើនឆ្នាំមុនអ្នកពួកខ្ញុំចាំទេតែយើងក៏ព្យាយាមរូបនេះកុំខុសហើយតាឯងត្រឡប់ទៅវិញទៅកុំឌឺដូចជាហើយឯងទៅរឹមទៅខ្ញុំប្រាប់អ្នកហើយតាថាខ្ញុំមិនត្រឡប់ទៅវិញទេហើយអ្នកមិនបានព្យាយាមរកខ្ញុំទៀតនោះទេខ្ញុំមិនដឹងណាខុសបាទឯងប្រកាសជួយយើងអ្នកកថាអ្នកជាអ្នកណាដែលចង់មកបញ្ជាក្បាលគេបានគ្រប់គ្នានោះខ្ញុំមិនមែនជាប្រពន្ធអ្នកទេណាដែលឲ្យអ្នកបញ្ជាក្បាលបានគ្រប់ពេលនោះនេះឯងនិយាយបែបនេះវាដូចជាជ្រុលពេកហើយណានេះយើងជាបែបនេះហើយនេះលេងដល់ប្រាដៃប្រៃជើងពុយនេះអ្នកមិនដឹងមើលថែខ្ញុំហើយអ្នកមកបាច់ខ្ញុំទៀតហ៎អ្នកសំអាងសិតទីអីជាពុកអពុកគេធ្វើបែបនេះដល់កូនមែនទេមកពីយើងនេះចង់ឲ្យក្បាលអីល្អមិនដូចជាម៉ាក់របាយហ្នឹងណាម៉ាក់យ៉ាងម៉េចម៉ាក់ល្អជាងអ្នកឆ្ងាញ់ណាគុំក៏មានអ្នកថ្មីក៏ដោយគុំប៉ុបមិនដាច់ចប់ខ្ញុំដែរខំពីអ្នកណាបាទយើងទទួលស្គាល់ថាកន្លងមកយើងមិនដែរមើលថែឯងទេតែពេលនេះយើងចង់ប៉ះប៉ិនយើងចង់ឲ្យឯងទៅរៀបការជាមួយអ្នកមានដើម្បីអ្នកណាក៏ល្អដើម្បីអ្នកក៏ខ្ញុំចង់ហ៎ដើម្បីខ្លួនអ្នកចាស់ជាងបើមកទៅខ្ញុំមិនចង់ទេអ្នកនៅខាងតែគាត់ចង់តាខ្ញុំដឹងថាអ្នកចង់ជួយរៀបការដើម្បីមកជំនួយអ្នកមានទេគាត់ដើម្បីឯងដែរតាដើម្បីខ្ញុំអ្នកក៏ទៅវិញទៅខ្ញុំមិនត្រូវការអ្នកមកធ្វើដើម្បីខ្ញុំទេបាទថ្ងៃនេះយើងត្រឡប់ទៅវិញក៏បានតែថ្ងៃស្អែកយើងនឹងអូកកឯងទៅជាមួយអ្នកជួយប្រកាសអ្នកមិនសឹងខ្ញុំលោកណាទេខ្ញុំសុំអ្នកនៅតែខ្ញុំសុំអ្នកមិនឯងទេខ្ញុំសុំគេយ៉ាងណាយ៉ាងណាកូនក៏ជាអ្នកផ្ដល់កំណត់ឲ្យអ្នកនាងណាផ្ដល់កំណត់តែវិញ្ញាណដូចជាលោកខ្ញុំស្គាល់យ៉ាងនោះទេថាគាត់មិនធ្វើអ្វីខ្លះដាក់ខ្ញុំនោះខ្ញុំកត់ត្រាណេញគ្មានពុកណាដែលមិនស្រឡាញ់កូននោះទេគាត់ឲ្យនាងរៀបការបើគាត់តែមានហេតុផលអីជាមិនខានទេនិយាយអញ្ចឹងឪពុករបស់នាងមានឈ្មោះអីដែរគាត់ឈ្មោះថាឆែឆែឈ្មោះនេះខ្ញុំដូចជាធ្លាប់លេងនៅកន្លែងណាមានអីគាត់គឺជាប្រជាជនរបស់ខ្ញុំអូ
ម៉ែឈ្មោះគេលោកមេប្រហែលជាចាំខ້ອຍគាត់ហ្នឹងជាប៉ារបស់ខ្ញុំមិនអាចទៅចំពោះលោកបានទៅខ្ញុំចាំមិនកន់ទេពូឆានគាត់រាប់អានគ្នាជាមួយប៉ារបស់ខ្ញុំហើយគាត់រាប់អានគ្នាច្រើនឆ្នាំហើយតែជាអកុសលប៉ាម៉ាក់របស់ខ្ញុំគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍បាត់បង់ជីវិតទាំងពីរនាក់ហើយខ្ញុំក៏ចាំបានដែរខ្ញុំមានឈ្មោះថាអាសនានបរិសុទ្ធជាងគេលើលោកអូយចាំគាត់ជឿជាក់បាច់ទៅដល់គ្មានខុសសំខាន់ត្រង់ណាផងមនុស្សខ្ញុំណាល្អគុណមិនដំបងមិនសង្ហានទេតែមើលយូរយូរទៅដឹងថាលោកណាចាញ់ណាលោកអីអេបបាក់នេះពួកយើងមានតម្រុយអីមែនទេមិនយូរមិនចាំខ្ញុំនេះនឹងបានចូលរូបពេញខ្ញុំវិញទៀតមិនខានអូហើយពេលនោះខ្ញុំក៏បានធ្វើអីជាមួយសរសាខ្ញុំបានតាមចិត្តគ្មានអ្នកសំខាន់ទេខ្ញុំមិនសំខាន់នេះទេតែនេះនេះតើតោះមនុស្សអាចទៅប្រយ័ត្នផងណាក្រែងពួកនោះតើតោះខ្ញុំដើម្បីតែណែខ្ញុំមិនតន់បានចាយអីទេណានេះនេះគិតតែខ្លួនឯងធ្វើអីអាក្រក់ចឹងវិញនេះមែនទេជិះតែរបស់លោកមកអើខ្លាំងស្អាតល្អណាស់តោះចុះទៅខាងក្នុងតោះណែឈប់វាស្អីនេះជាមន្តរបស់ខ្ញុំណាជាមន្តរបស់លោកហ៎បានចាំមិនអស់ហ៎ណែនេះវិញមានអីមែនទេហីនេះជារឿងកាយរបស់ខ្ញុំតើបាននេះខ្ញុំមានសង្ឃឹមអីបាននេះអូមរំអីនេះចាំខ្ញុំរកពេលវេលាឲ្យកូនស្រីរបស់ខ្ញុំណាត់ជួបកូនប្រុសរបស់នេះបាទបាននេះអ្នកកុំរំអីនេះហីមានមនុស្សមកហើយនេះលោកចុះស្អីណោះទៅស្ងៀមទៅម៉េចណាដូចជាលឺសំឡេងមនុស្សនេះដូចជាលឺសំឡេងមនុស្សច្បាស់ណាស់មិនក៏មិនឃើញចឹងមើលតើដូចជាគ្មានស្អីផងបើហើយមកពីយើងនេះចាស់ហើយស្ដាប់ច្រឡំហីក្មួយសំណាងចាំដឹងខ្លួនឡើងណាគួរសំណាអ៊ូបរំបើគួរនៅតែបែបនេះពូនៅមិនសុខទេអ៊ូបរំពីគួរបើគួរនៅតែមិនដឹងខ្លួនបែបនេះអ៊ូបរំខ្លាចថាគ្មានអ្នកណានៅមើលថែដូចចង្ការរបស់ប៉ាគួរណាចាំដឹងខ្លួនឡើងគួរសំណាមានឃើញទេប៉ារបស់នេះក៏ជាមនុស្សល្អដែរអ្នកនាងរឿងមើលមនុស្សក្នុងផ្លូវល្អស្អាតផងដឹងទេដូចជាគ្មានស្អីទេតែមានអារម្មណ៍ថាដូចជាផ្លែផ្លែណែហេមិនបានច្រឡំមកថាខ្ញុំចាប់ណែស្មានតែខ្ញុំនេះចង់ថាមានខ្លាំងណាស់ទៅហីតែដោយសារតែមុនហ្នឹងវាឆាប់ទៅមកតាន់ហើយបើខ្ញុំថាមានទេអូចានគាត់នឹងមើលឃើញជាមិនខានណែគាត់មិនធ្វើមកអញ្ចឹងសំខាន់គឺដល់រឿងចូលរួមនឹងសិនទៅនោះបើខ្ញុំចូលបានខ្ញុំនឹងចង់មករំខាននឹងគេដែរសាធុកសុំបែបនឹងទៅចុះណាខ្ញុំរកទៅចូលរួមខ្លួនឯងបានសាធុកទៅមើលបាទតានីនេះនឹងទៅឯណាគឺខ្ញុំចូលរួមរៀងកាយខ្លួនឯងបានទេខ្ញុំខំអស់ពីសមត្ថភាពហើយបើអញ្ចឹងពួកយើងទៅធ្វើយ៉ាងម៉េចទៅខ្ញុំក៏មិនដឹងដែរប្រហែលមកពីនឹងកាត់របស់លោកទុំសាយតែបានចលោកជុំបានបើអញ្ចឹងពួកយើងត្រូវទៅវិញសិនទៅណាចាំផ្នែកក្រៅចាំមកម្ដងទៀតបានហើយទីបំផុតលោកក៏មិនអាចចូលរួមលោកបានដែរទៅធ្វើយ៉ាងម៉េចទៅមានគិតធ្វើយ៉ាងម៉េចមានតែបណ្ដោយតាមពេលវេលាបណ្ដោះអសន្នសិនទៅ
តែណាខ្ញុំនេះក៏អរគុណនាងដែរដែលថ្ងៃនេះនាងបានជួយខ្ញុំអស់ពីសមត្ថភាពខ្ញុំសន្យាណាថាថ្ងៃណាមួយខ្ញុំនឹងជួយនាងនិងប៉ារបស់នាងនេះបានត្រូវគ្នាវិញមិនបាត់ប្រហែលដែរខ្ញុំមិនចង់ត្រូវគ្នាជាមួយគាត់នោះទេហេតុអីទៅអ្នកនាងព្រឹងអតីតកាលអ្នកនាងនេះគួរតែបំភ្លឺចោលទៅអ្នកនាងសាកគិតមើលលោកប៉ារបស់អ្នកនាងគាត់ចាស់ហើយគាត់រស់នៅបានប្រហែលឆ្នាំទៀតខ្ញុំចង់ទៅបែបបាត់បងគាត់ទៅបានជាអ្នកនាងនេះស្ដាយកាលណាបានហើយពួកយើងចាំនិយាយរឿងអត់បានការទៀតទៅពួកយើងត្រឡប់ទៅវិញល្អជាងនិយាយត្រូវចំណុចខ្លៀមគេមកផ្លែតែម្ដងតាតើមិនក៏យូរខ្លាំងម្ល៉េះអូនោះមកហើយតាតាពីអូនទៅមកពីណាហ្នឹងបងចាំអូនទៅពីថ្ងៃនេះគឺខ្ញុំមានការណាស់បងហើយបងក៏ចាំខ្ញុំទៅយកបែបនេះមានកាយនឹងទេអូគ្មានកាយនោះទេគឺបងអ្នកតាហ្នឹងណាបងនេះបៃតាតាមួយថ្ងៃសោះនឹកអើយសែននឹកនឹកស្ទើរតែស្លាប់ទៅហើយមិនកោមិនងាប់ទៅបាត់តែម្ដងទៅតាមានអូនថែបងមែនទេអអត់តែអ្នកមកសំខាន់ខ្ញុំមិនបានថែបងទេនេះបងខឹងខ្ញុំមែនទេអត់ខ្ញុំសុំទោសផងណាច្រេងអបងមិនបានខឹងតានោះទេហើយចុំមិនហ្នឹងតាមើលអ្នកណាឬមួយក៏ផ្ទះនេះមានអ្នកផ្សេងក្រៅពីគូយើងទៅពីគ្មានទេអបានចឹងជប់នេះបងសូមស្នាក់នៅផ្ទះតាមិនជប់បានទេថាម៉េចតាកំពុងក្តីព្រៀបដែរណាគឺដោយសារតែបងនេះឆ្លោះគ្នាជាមួយតារឿងបងស្រឡាញ់តាហ្នឹងទើបបានជាបងចង់ស្នាក់នៅផ្ទះតាសិនដើម្បីបញ្ជាក់ប៉ាឃើញថាបងនេះស្រឡាញ់តាស្មោះតាខ្ញុំគិតថាវាមិនសមទេបងជាប្រុសចំណែកខ្ញុំជាស្រីនិយាយគេមើលមកវាមិនសមទេណាអូយលេងចរិតច្រើនជាងបើថាចង់ឲ្យគេនៅទីនេះក៏ថាទៅលេងចរិតច្រើនពេកទៅដឹងបងសំហាអញ្ចឹងជប់នេះបងសម្រាប់តាខ្ញុំទៅចុះណាចង់ឲ្យណាថាអីក៏តាមចិត្តហុយនេះឲ្យនំមាននេះបានចាំមើលណាអាម្នាក់នឹងចង់ធ្វើអីក៏ធ្វើទៅខ្ញុំមិនខ្វល់នោះទេបងអរគុណហើយណាតាដែលអូននេះយកចិត្តបងបានចឹងពួកយើងឡើងទៅលើផ្ទះតែម្ដងទៅរីមកធ្វើមកធ្វើច្រេងមកសំហាបងសម្រាប់នៅទីនេះសិនចុះខ្ញុំសូមទៅទៅបន្តិចសិនឈប់នេះអូនមិនគិតចង់នៅកំដៅបងសិនទេបងខ្លាចខ្មោចណាបងបងពិតជាខ្លាចមែនណាបងសំហាតាមនៅទីនេះខ្ញុំខ្វល់ទេណាបងលេខឲ្យខ្ញុំទៅគេធ្វើសិនចេះឡើងទៅលើផ្ទះសិនចឹងចុះអេអមមានអីកុំទៅខ្វល់អីគេចង់ធ្វើអីគេធ្វើទៅចង់សាកែតាកុំទៅខ្វល់កុំទៅខ្វល់បានចឹងខ្ញុំសូមទៅសិនហើយឈប់តាមានពួកយើងសេតគប់គ្នាប៉ុន្មានឆ្នាំហើយគឺ3ឆ្នាំហើយបងស្រឡាញ់តាខ្លាំងណាស់ណាតាបងស្រឡាញ់តាបងចង់បញ្ជាក់ឲ្យប៉ាក៏ដឹងថាបងស្រឡាញ់អូនខ្លាំងណាស់បងសុខាមានបងគេចង់ធ្វើអីហ្នឹងតាស្មៃនេះជាសងសារនឹងគ្នាគឺអាចធ្វើអ្វីបានគ្រប់យ៉ាងណាចាំបងទទួលខុសត្រូវនៅអូនគ្រប់យ៉ាងណាណាតាខ្ញុំមិនមែនជំនួសស្រីប្រភេទហ្នឹងនោះទេតាអូនកុំលេងចរិតពេកទៅមើលអឺអាចចង់ស្អីគេចង់ធ្វើអីហ្នឹងតាបងស្រឡាញ់តាពិតមែនណាបងសុខាតាខ្ញុំណាតាខ្ញុំសុខាឡើងឡើងឆ្នាំឡើងអុយទេណាទេយើអុយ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 តាតើអូនមានអីណាឬមួយក៏មានខ្មៅប្រហែលជាមានខ្មៅទេព្រោះថាបងសហាជាងនោះអត់តាតែបងធ្វើទៅគឺបងស្រឡាញ់អូនណាអុយតែព្រីនអីអុយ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 នៅមិនបានទេតែព្រីនរីអើយបងសហាខ្ញុំមិនដឹងស្មាត់ថាបងមានច្រាបែបនេះសោះយ៉ាងម៉េចខ្ញុំប្រាប់មិនជឿអសុំមកនឹងចុះខ្ញុំធ្លាប់ប្រាប់នឹងច្រើនដងមកហើយតែនឹងនេះមិនដែលជឿខ្ញុំទេនេះសំណាងហើយដាក់នឹងខ្មោចដូចខ្ញុំនៅទីនេះកុំអីនឹងនេះខ្លាចតែជឿចំណែករបស់វាបាត់ហើយថ្ងៃក្រោយមកប្រាប់ហើយនៅទីទៀតខ្ញុំមិនមកជួយទេណា
នេះនាងយំអីថ្ងៃក្រោយបងជួយបាននេះទៀតមិនបានជួយទេតែខ្ញុំសុំតើបើសុំតើចាំទៅខ្ញុំចង់ម្នាក់ឯងខ្ញុំជាវិញ្ញាណតែដូចជាខ្មោចឥឡូវអញ្ចឹងទៅណាអ្នកនាងចង់យំក៏យំទៅតែខ្ញុំសំលឹកក្បែរបែរនេះបានអត់ឡើយចង់ចង់ថាខ្ញុំឯនេះមានអ្នកណាគេចង់លួងតើនិយាយមែនទេខ្ញុំដឹងទេថាអ្នកនាងនេះតូចចិត្តបានអ្នកនាងខំទប់ចិត្តសង្សាររបស់អ្នកនាងតែសង្សាររបស់អ្នកនាងបែរជាបំពេញបំលែងអ្នកនាងទៅវិញខ្ញុំយល់ណាវាជឿមិនអាចទេតែខ្ញុំខកចិត្តមិនដឹងខ្ញុំថប់ស្លាញ់ទប់ចិត្តមិនចេះធ្វើបែបនេះដាក់ខ្ញុំតែខ្ញុំមិនទប់ចិត្តណាស់ទេតើតែខ្ញុំមានអីណាចាំយំទៅចាំយំទៅខ្ញុំអត់ទប់ចិត្តវិញ្ញាណដូចជាលោកបានហើយអ្ហ៎ព្រោះថ្ងៃក្រោយទៅលោកនឹងខ្ញុំនេះគឺទប់ចិត្តណាស់ 100% ណាខ្ញុំស្បុតដល់ថ្ងៃក្រោយទៅខ្ញុំនេះផ្លែអ្នកនាងសូមឲ្យខ្ញុំស្លាប់ម្ដងទៀតណាស្មោះហើយណាថ្ងៃក្រោយទៅយ៉ាងម៉េចចំណាយជាកំហុសលោកបានវិញ្ញាណម្នាក់នេះនិយាយឲ្យមិនលេបសម្ដែងទេញញឹមញញឹមណាពីបំផុតញញឹមចាញ់ហីនេះមកស្ងាត់ស្ងាត់តែម្ដងឯនេះអាចសម្លេងដែរតែមកពីអ្នកនាងនេះមិនលឺតែខ្លួនឯងណែញញឹមមិនតែទៅមើលអ្នកនាងគួរតែបំភ្លេចត្រឹមតែពីល្ងាចមិនចាស់ល្អទៅអ្នកនាងសាកមើលទៅមើលពេលព្រឹកឡើងព្រះអាទិត្យព្រះស្រស់បំព្រងថ្ងៃថ្មីយើងនេះគួរតែញញឹមដើម្បីទទួលយកអ្វីដែលថ្មីណាញញឹមមិនតែទៅណាប៉ុន្តែប៉ាគេមករកអ្នកនាងហើយសង្ស័យតែគេមកសុំទៅអ្នកនាងរឿងការពីល្ងាចមិនតែដឹងចិត្តទុនឬមិនចិត្តទុនស្រេចលើអ្នកនាងចឹងណាខ្ញុំគ្មានសិទ្ធិធ្វើខុសនោះទេខ្ញុំមានរឿងដែលត្រូវដោះស្រាយជាមួយគាត់បន្តិចនេះប្រហែលជាចិត្តទុនជាមួយគេទៀតហើយតាមមើលប៉ាមានរឿងអីក៏ចាំនិយាយមកខ្ញុំគ្មានពេលនិយាយជាមួយបងចាស់នោះទេអាចបងសុំទោសផងណាការប្រជុំមិញបងគ្មានចិត្តតាមនោះទេបងសុខទេបងមិនចង់ខ្ញុំខឹងបងលើនេះទេបងកុំយករឿងនេះមកនិយាយម្ដងទៀតណាប៉ាតែបងតាមចិត្តបងសុំទោសអូនពិតមែនណាមកពីបងស្រឡាញ់អូនពេកទើបបានជាយប់មិញបងធ្វើបែបហ្នឹងហើយបងសុំទោសណាថាអីចេះខុសគេមកវាន់តែចេះក៏ត្រូវផ្លែនហើយយ៉ាងម៉េចក៏យ៉ាងម៉េចទៅកុំទៅខ្វល់អីបងសុខទេមនុស្សស្រឡាញ់គ្នាគេធ្វើបែបហ្នឹងមែនទេបងមិនបាច់ស្រឡាញ់ខ្ញុំមែនបងគួរតែប្រាប់តែយល់ខ្ញុំណាតែតែនេះបងក៏មិនសុំទោសហើយតើព្រោះតែបងដឹកកំហុសបងសុខទេបងតើទៅវិញសិនចុះអារម្មណ៍ខ្ញុំពេលនេះមិនល្អនោះទេបានបងទៅវិញក៏បានតែស្អែកបងមកម្ដងទៀតណាបងនឹងកំអង្វអង្វតើតើតានេះចិត្តទុនហេកណាប់បាត់ហើយណាទីនេះកៃយ៉ាងម៉េចនេះចិត្តទុនជាមួយគេទៀតហើយមែនទេចាំថាហើយមិនចេះខុសនោះទេតែលោកដល់មកពីណាតែខ្ញុំត្រូវគេជាមួយគាត់វិញមកពីនេះនេះចិត្តទុននោះអីតែម្ដងនេះខ្ញុំមិនចិត្តទុនទេណាមានអីឯឡើងចិត្តបងតាបានបានឯងខ្ញុំបានមកតែនេះគឺជាបាយអស់ហើយណាគឺសบายខ្លាំងព្រមទៅឃើញអ្នកនាងចាញ់មកពីទីនោះណាអរគុណរឿងការពីល្ងាចមិញចាញ់ពីអារម្មណ៍ជាជាជាចាំពូគួយតាមិញហេឡូអ្នកមិញមានអ្នកមិញមកតាមពីកាលមកកាលអ្នកមិញប្រាប់ខ្ញុំដឹងអញ្ចឹងគឺអ្នកមិញមកតាមពីផ្សំហ្នឹងណាអ่ะនោះសង្ស័យមែនទេ
ឯងណាអ្នកមីងនេះអ្នកមីងមើលគេឃើញហើយហ៎ហើយមិនឃើញអ្នកមីងណាតែគេមិនមែនជាមនុស្សទេណាគេគឺជាវិញ្ញាណមិនបានចាញ់នេះនៅជាមួយគួយស្រីយ៉ាងចាស់គឺមកពីគេមើលខ្ញុំឃើញច្បាស់ហើយហ៎បានចឹងអ្នកមីងគេថាខ្ញុំនេះតំណាងគួយអ្នកមីងមែនទេចុះបើខ្ញុំប្រាប់មីងថាខ្ញុំនេះពិតជាចោលមីងខ្ញុំគិតថាពួកយើងនិយាយរឿងផ្សេងទៅកុំប្រកល់រឿងវិញ្ញាណនេះអីតើអ្នកមីងថាម៉េចអ្នកតាក្មួយចង់យកក្មួយទៅលុបទៅវិញចឹងចាអ្នកមីងតែខ្ញុំមិនចង់កាន់នោះទេខ្ញុំស្អប់គាត់ណែមិនកាន់និយាយអញ្ចឹងយ៉ាងណាយ៉ាងណាគាត់នេះក៏ជាអ្នកដឹកកម្លាំងឯងដែរណែទៅមកទៅវិញទៅណាក្មួយនេះអ្នកមីងចង់ខ្ញុំទៅបាត់ណែណោះក្មួយតាគ្មានពួកម្ដាយណែដល់មិនស្រឡាញ់កូនទេជឿមីងទៅណែថ្ងៃនេះឯងត្រូវតែនាំតាត្រឡប់ទៅវិញបានអត់ទៅហើយមកតាមយើងមកតាថ្ងៃនេះយើងមិនយកឯងត្រឡប់ទៅវិញខ្ញុំប្រាប់ឯងហើយតាថាខ្ញុំមិនត្រឡប់ទៅវិញទេមិនទៅគឺមិនបានដាច់ខាតឯងត្រូវតែទៅជាមួយយើងអាសម្បត្តិអត់ទៅហើយចូលនាំខ្លួនគេទៅបាទនេះបងនេះខ្ញុំនេះចាក់ស្រាប់ពេញហើយជួយចាក់ទៅពិធីខំខំដល់ហើយតាថាខ្ញុំមិនជួយចាក់ព្រោះតែឯងក្បាលនឹងបែបនេះហើយក៏បានជាយើងប្រាប់វិធីនេះឯងក៏តែឯងនឹងម្នាក់ឯងវាមានសម្បត្តិភាពដែរឯងជាមនុស្សស្រីក្បាលមួយតែឯងហើយផ្ទះក៏នៅដាច់ម្លាយពីគេទៀតមិនបាត់ណាអារម្មណ៍នៅពេលនេះនោះទេពីមុនខ្ញុំនៅកាត់ឥឡូវនេះខ្ញុំក៏នៅកាត់ដូចគ្នាអ្នកនៅកូនចាក់អ្នកក៏ទៅវិញដែរតាពីមុនណាឯងវានៅក្មេងតែពេលនេះឯងធំពេញរូបពេញរាងហើយណាយើងមិនខ្វល់យ៉ាងណាយើងត្រូវទៅនាំឯងត្រឡប់ទៅវិញបានខ្ញុំមិនបាត់ទេអាសម្បត្តិនៅគេមកអេអ្នកខ្ញុំមិនបាត់ទេសម្លាញ់ជួយខ្ញុំផងសម្លាញ់ជួយខ្ញុំផងអ្នកខ្ញុំអ្នកខ្ញុំសម្លាញ់ជួយខ្ញុំផងសម្លាញ់ជួយខ្ញុំផងនេះវាជាណាវាគឺជាប្រោបាយមែនទេបានអ្នកចង់មកខ្ញុំទៀតទៅនេះអ្នកមកងាយមកខ្ញុំអត់ចិត្តហើយនាំមកតាមមកងាយខ្ញុំទៀតមកពីឯងខ្លួនឯងក៏បានជាងនេះមើងងាយមុនណាឯងហៅឈ្មោះសំណាអាសនាងក់វាជាណាឆាប់ឆ្លើយប្រាប់យើងតាមត្រង់មកអ្នកចង់ដឹងមែនទេគេនោះគឺជាសងសាខ្ញុំហើយពួកយើងនៅជាមួយគ្នារាល់ថ្ងៃនៅជាមួយគ្នារាល់ថ្ងៃអញ្ចឹងហ៎តាវាណាបើអ្នកចង់វាខ្លាំងណាវាមកខ្ញុំមិនខ្លាំងទេវិញឯងនេះពិតជាវាខ្លាំងណាសំណាកាត់មកជាកូនរបស់យើងនោះទេចុះស្មានតែខ្ញុំនេះចង់កាត់មកជាកូនរបស់អ្នកមែនទេវិញនេះឯងចង់មកជាមួយយើងមិនបាក់សំបីតែមកអញ្ចឹងហ៎បាទអាសបាត់មកគេទៅបាត់បាទនេះខ្ញុំជឿទៅទេនេះខ្ញុំឡើងនេះមិនខុសពីម្ដាយរបស់គេទេអ្នកខ្ញុំណែនៅទីនេះហើយណាហាមរត់ទៅណាដាច់ហាក់យើងមិនឲ្យឯងទៅជួបបានម្នាក់នោះនេះអ្នកកាត់ថាយកខ្ញុំមកឃុំទុកហើយអ្នកអាចបញ្ជាខ្ញុំបានគ្រប់យ៉ាងអញ្ចឹងហ៎គ្មានផលទេបញ្ជាបានមិនបានយើងមិនដឹងទេតែសំខាន់យើងយកឯងមកទីនេះគឺចង់ឯងល្អអាសម្បត្តិឯងត្រូវយឺមនៅមុខបន្ទប់នេះ24ម៉ោងណាដាច់ហាក់កុំឲ្យគេចេញទៅណាបានអត់សោះឮទេបាទបាទអ្នកជិះមិនបាច់ទេបថយរបស់ខ្ញុំតែខ្ញុំមានរឿងមិនកុំចាញ់មកជួបហ៎នៅត្រង់នេះហើយបងអូតើតើមកហើយមិនដឹងទេបាទណាមានតែណាគឺខ្ញុំនៅជួយតែនាងហ្នឹងណាបើណាចាំតែកុំចាំជួយផងចាំជួយស្អីទៅបើខ្ញុំចង់មកទីនេះដែរហ្នឹងដើម្បីចាប់បានចូលរូបរបស់ខ្ញុំហ្នឹងអត់បានបានយកតែទេតែខ្ញុំមកទីនេះគាត់មិនខុសជាមួយតែមិនខុសក៏មិនខុសទៅសំខាន់ខ្ញុំនេះគិតរឿងចូលរូបរបស់ខ្ញុំនេះអត់បានបានអត់បានខុសយកអាចាំជាចង់ពូគ្នាជានិស័យក៏អាចថាបានយ
ើងលឺមាត់ឯនិយាយជាមួយអ្នកណាទេគ្មានទេខ្ញុំនិយាយជាមួយនេះកុំឲ្យយើងចាក់បានអសន្នថាឯងកំពុងតែនិយាយជាមួយអ្នកណាទេបើយើងចាក់បានយើងមិនទុកអាម្នាក់នោះឲ្យវារស់នោះទេឮទេខ្ញុំដឹងហើយបើដឹងគឺល្អហើយសម្បត្តិឯងមើលបានល្អណាស់បាទច្បាយច្បាយនឹងនាងតារួចអស់ហើយច្បាយមានរឿងអីបច្ចុប្បន្ននិយាយមកគ្មានអ្វីនោះទេគ្រាន់តែឯងនេះត្រូវទៅជួបអនាគតស្វាមីរបស់ឯងហើយប្រាប់ខ្ញុំនេះថាខ្លួនណាគេទេតាឯងនិយាយស្ដីអីអត់ចេះគិតខ្លះទៅយ៉ាងណាយ៉ាងណាក៏យើងនេះជាប៉ារបស់ឯងដែរនិយាយស្ដីចេញមកដូចជាកូនគ្មានពូគ្មានអម្បូរអញ្ចឹងខ្ញុំជាកូនគ្មានពូគ្មានអម្បូរសោះហើយព្រោះថារបស់ខ្ញុំជាអ្នកបំរើនោះឯងតាបាទយើងមិនចង់ជួបជាមួយឯងច្រើនទេអស្ម័តងងគេចេញទៅបាទបាទណែគុំមកអញ្ចឹងនេះមកជុំអាណាក៏ស្គាល់មិនណាមិនមែនមកជុំវិស័យទេណាណែស្គាល់មិនតែទៅត្រង់ណាអញទៅបណ្ដៃខ្លួនឯងចង់និយាយក៏បានខ្ញុំនេះចង់លោកឲ្យជខ្ញុំវិញណាយ៉ាងម៉េចខឹងអឺនិយាយលេងទេមិនបានតាំងទេគ្រាន់តែអន់ចិត្តទៅគេសុំទៅតាបងសុហេនេះបងស្មានថាណែណាតាំងពិតគឺជាអូនសោះបងគឺជាគូណាត់អូនណាថាម៉េចបងជាគូណាត់ខ្ញុំចឹងនេះពីតែមិនដឹងសំហេខ្ញុំមិនយល់ទេបងក៏មិនដឹងដែរតាបងក៏តែដឹងថ្ងៃដែលបងទៅជួបតាកាលពីយប់នោះឯងគឺប៉ាបងមិនខំបងរៀបការបងស្មានថាម្នាក់នោះគឺជាអ្នកណាទើបបានជាយប់នោះបងត្រូវអូនបើបងដឹងថាជាតាបងក៏មិនធ្វើបែបនេះដែរតាបងពិតជាស្រឡាញ់អូនពិតមែនណាហើយពេលនេះចាស់តុងក៏បានគូគងពួកយើងទាំងពីរពួកយើងពិតជាគូព្រេងនឹងគ្នាអាចមកក្រៃណាតាតាយ៉ាងណាបងក៏មិនគួរធ្វើបែបនេះដែរបងធ្វើអីគួរតែប្រាប់ខ្ញុំត្រង់ត្រង់ណាអេកលេកអេកកានក៏មិនចាំសងសាខ្លួនឯងដដាបើបែបនេះគ្មានអីគួរខ្លាចទេខ្ញុំទៅមុនហើយណាឈប់នៅបានជាគ្នាសិនទៅណាតែនេះអូននិយាយជាមួយអ្នកណាណាអូនខ្លាចខ្លាចបែបនេះបងដូចជាចង់ប្រឹករបស់ហើយណាព្រោះថាថ្ងៃដែលបងរកតែអូនបងក៏ជួបផាត់ការចម្លែកចម្លែកបែបនេះដែរអូខ្ញុំមិនបាននិយាយជាមួយអ្នកណានោះទេបងគឺខ្ញុំនិយាយម្នាក់ឯងថាយ៉ាងម៉េចនិយាយម្នាក់ឯងចាមិនអីទេតាបងមិននឹកស្មានសោះថាអូននេះគឺជាកូនប្រឆាំងបងពិតជានឹកស្មានម្ដងពិតមែនណាហើយចូលថ្ងៃនេះអូនចង់ទៅដល់លេងនោះណាបងអាចជួយអូនដល់លេងបានគ្រប់ទីកន្លែងណាគឺណែមើលមកខ្ញុំធ្វើអីវាជារឿងរបស់នាងនេះទេតើនាងក៏បានដែរស្រេចតែបងនេះចុះបងពិតជាសប្បាយចិត្តខ្លាំងណាស់តាដែលតាមមកខឹងបងរឿងកាលពីថ្ងៃមុនបើអញ្ចឹងពួកយើងទៅអនាគតនៃចំការរបស់ពួកយើងតែម្ដងទៅល្អទេចាបើអញ្ចឹងបងទៅចាំអូននៅឡានមុនហ្នឹងណាយ៉ាងម៉េចនេះមិនតាន់រឿងទៀតណែព្រឹងមួយក៏ចង់ឲ្យគេធ្វើដាក់ខ្លាំងជាងនេះទៀតណែក្រៃមុនហ្នឹងលោកចង់ខ្ញុំធ្វើអញ្ចឹងឯងឥឡូវនេះមកគាត់ធ្វើអីខ្ញុំមិនបានខុសទេចង់ទៅណាក៏ទៅទៅបានគ្រូជាកាសាត់បែបនេះទុកគ្រូពីងកាវានៅក៏គ្មានបានប្រយោជន៍អីទៀតដែរបើវាស្លាប់មិនចាំស្លាប់រស់មិនចាំរស់អីបែបនេះអាសម្បត្តិឯងយករូបរាងកាយវាយកតបចោលហើយកំពេញមិនសមគាត់តាមទុកឲ្យពលិកថាជាស្នាដាក់លោតផងបាទបាទនាំវាទៅតែនេះគឺជាដូចចំការដែលចាស់ទុំនឹងសងខានគាត់បំរុងទុកឲ្យពួកយើងទាំងពីរធំទេធំល្អណាស់តែមិនក៏ខ្ញុំមិនអាចដឹងសោះអញ្ចឹងប្រហែលមកពីប៉ារបស់អូននិងប៉ារបស់បងគាត់កាន់ចិត្តសប្បាយយើងទៅដឹងអលន្តាសម័តយ៉ាមីនមិនតន់ណាគេដឹងហើយរីពូនោះវាលងរូបរាងកាយឈិនទៅណាមិនបានទេត្រូវតែតាមពូវាតាតោះពីយើងទៅមើលខាងនោះម្ដងចាអឺឯងមកសុំទោសខ្ញុំណាណែនោះទេនេះគឺមិនមែនទេអាខ្មោចឈួតហើយតាញ៉ាំចេញអូគឺគ្នាទេតោះត្រ
ការសម្ងាត់នេះឯងយកវាទៅពិនិត្យខ្លួនមែនទេប្រវត្តិស្រីវាបានថតឲ្យលុយមកហើយនៅលុយហើយល្អហុយនេះវាចង់យករូបរាងកាយរបស់យើងទៅពិនិត្យចង់ក្នុងអនតាទៅធ្វើយ៉ាងម៉េចទៅហុយតាមិនមានទេក្រឡតាយ៉ាងម៉េចដែរតាទេសភាពនៅទីនេះល្អទេមានអីតាតាមិនចាំបាច់ខ្លាចបងទេណាបងសន្យាថាបងមិនធ្វើអីតាដូចជាយកនោះទេនៅទីនេះទេសុំទោសផងណាអាចារ្យចាត់ពេនយើងខ្ចីរូបពេនអញតាសិនហើយបងសង្ហេទីបងកាត់អីនឹងមើលទៅដូចជាផាត់ផ្លែមិនមែនជាវានោះទេគឺជាខ្ញុំទីលោកត្រូវហើយខ្ញុំគ្មានពេលនិយាយត្រង់នោះទេខ្ញុំណាពេលនេះពួកយើងមានរឿងសំខាន់ត្រូវធ្វើហើយមកថ្ងៃហើយតើណាអូយគ្មានពេលនិយាយបោះសាយនោះទេមកនេះមែនអត់ហុយនោះគឺជារឿងកាត់របស់លោកតាថាពួកវាយករឿងកាត់របស់លោកមកធ្វើអីគឺពួកវាយករឿងកាត់របស់ខ្ញុំយកទៅចំណែកតាំងនោះណានៅទីនេះហើយតើខ្ញុំជួយពិចារណាពួកវាអូយចប់ចប់ហើយហ្នឹងឯងចង់ចូលរឿងកាត់យើងតើណាមកទៅចំណែកចាំមែនទេអើយលោកប្រុសនេះលោកប្រុសនិយាយពីអីហ្នឹងលោកប្រុសឆាប់ថយចេញទៅនិយាយមិនទាន់ណាយើងមិនថយទេអើយថយឆាប់មិនទៅទៅបាញ់ទៅអើយលោកប្រុសមិនថាពួកខ្ញុំណាចឹងបានតែសោះណាមកពីលោកប្រុសនេះមករៀបរៀងកាញ់របស់ខ្ញុំយើងក៏ចង់សាកថ្មីដែរជាមួយខ្លួនដែរវើយជួយជួយជួយគាត់មិនក្បាច់យីទៀតចេញមកខ្ញុំសុំតោះសុំតោះមកអីមកវិញនេះហើយខ្វែងមិនចេះកាត់ចង់តែកាត់តែខ្ញុំមិនចង់ខំខ្លួនទេបាទខ្ញុំអរគុណហើយណាដាក់កំឡុងនេះនេះជាយឹមប្រាប់រៀងកាយខ្ញុំចាប់ពីថ្ងៃនេះតទៅខ្ញុំនឹងចូលក្នុងខណ្ឌនេះនឹងសង្ស័យនឹងទៀតហើយណាអូហោថាមិនដឹងទួយតែចិត្តទៅបាត់ហ៎ចាំមើលមកតោះមកកុំអត់មកខ្ញុំទៀតណាបោះសង្ហាបោះសង្ហាបោះសង្ហាគុំសម្លាញ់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 មកតាគេគួរសម្លាកាត់អីមិនបានជិះគេមកទីនេះមកហើយនេះពូស្គាល់គេដែរហ៎គួរសម្លាត្រូវហើយហើយក្មួយអាចតាពូបានហ៎តាហេតុអីបានជិះមួយសម្លានៅទីនេះគឺមកយកបន្តិចមានមនុស្សពីរនាក់ចង់យកគេទៅទម្លាក់ចោលតែសម្លាហើយអាចឆ្លងបោះសង្ហាមកទាន់ហើយពួកវាក៏បាច់ធ្វើសង្ហាអាចសម្លាប់បែបនេះមិនទេចាពួកវាបើជាក់ដល់ណាមិនក៏មួយសម្លាយកសម្ភារបែបនេះស្លេកស្លាំងខ្លាំងហ៎មួយសម្លាកាត់អីណាពូនឹងបញ្ញាយកមួយទៅទៀតណាមួយតាចាំពូមកយកទៀតម្ដងទៀតចាមួយសម្លាបោះសង្ហាបងសង្ហេបងសង្ហេហេតានេះបងកាត់អីណាកាត់អីក៏បងនៅទីនេះគឺកាត់ពីល្ងាចមិញបងដូចស្លាប់ហ្នឹងណាមិនក៏បងចាំអីមិនបានសោះអញ្ចឹងតែយ៉ាងណាក៏បងអរគុណតាហើយណាចា
អូយបងមានអារម្មណ៍ថាជឿពេញខ្លួនតែម្ដងនេះមិនដឹងថាតើពីម្សិលមិញមានរឿងអីកើតឡើងខ្លះទេបងមិនជឿថាមកសុកសុកបងដូចសឡំទេគ្នារឿងអីពិតមែនអត់បងសុកយីកូនសុកហេពីកូនណាជាមួយហើយខ្ញុំមិនអីទេប៉ាជំរាបសួរលោកពូលោហើយក្មួយក្មួយតាពូអរគុណក្មួយហេណាដែលក្មួយនេះមើលថែកូនសុកហេបានយ៉ាងល្អចាណែនាំទៅលោកពូនោះវាជាទូនីតិរបស់ខ្ញុំសុកទៅហើយលោកប៉ាតាមពិតទៅខ្ញុំហើយលោកប៉ាជាសុកសានគ្នាច្រើនឆ្នាំហើយតែមនុស្សស្មានថាមនុស្សដែលលោកប៉ាបង្ខំខ្ញុំរៀបការជាមួយគឺជាបន្តដែរសោះនេះគេហៅតកូនព្រៃអ្នកកូនកូនសង្ហាប៉ាមានរឿងចង់និយាយជាមួយកូនក្មួយតាពូទៅសិនហើយណាចាលោកពូកូនសង្ហាបញ្ញាប៉ាប៉ាមកណាតាបងកោះណាចាតើណាបាត់ហើយមិនកំខឹងអញ្ចឹងឬមួយក៏ខឹងតើបាត់ហើយតើមិនអានទៅក៏ល្អយ៉ាងដែរកុំអត់ត្រឹមមកវិញណាច្បាស់នេះអញធ្វើការងារប្រព័ន្ធហ្នឹងក៏មិនសម្រេចដែរសុខទៅច្បាស់គឺលោកប្រសង្ហាក៏មិនរំខានថាម៉េចសង្ហាមិនរំខានបាត់ច្បាស់បាត់ច្បាស់ហើយលោកប្រសង្ហាក៏មានអក្រក់ផ្លាយផ្លាយទៀតផងដូចជាមិនមែនជាគាត់អញ្ចឹងថាម៉េចនេះមានរឿងបែបនឹងកាលឡើងផងនេះមិនដៃទុកឲ្យយើងជាអ្នកចាត់ការដល់ខ្លួនឯងឯងចង់ទៅណាទៅទៅបាត់ច្បាស់ហើយអាមានរឿងអីចង់និយាយជាមួយខ្ញុំទេសង្ហាឯងបានធ្វើអីខ្ញុំបានធ្វើអីទៅប៉ាមិនសមមិញឯងបានរៀបរៀងការងារយើងជាមួយនឹងអាចឹងរៀបរៀងឲ្យទៅប៉ាឯងគុំមកធ្វើមិនដឹងអីសោះណាមិនបានចាយញៀទៅជួយអាសំណាងទាំងតែផែនការរបស់យើងជិតបានសម្រាប់ហើយខ្ញុំពិតជាមិនដឹងមានអីប៉ាពេលនោះខ្ញុំចាំបានថាខ្ញុំកំពុងតែឈរនិយាយគ្នាជាមួយការសុកសុកដូចជាមានអ្វីម្យ៉ាងចូលមកក្នុងខ្លួនខ្ញុំអញ្ចឹងតែខ្ញុំស្រាប់តែចាំអ្វីមិនបាននោះទេបើដូចជាឯងនិយាយមែនរឿងនេះវាដូចជាចម្លែកមិនហើយនោះទេចាំប៉ានេះទៅភាសាជាមួយនឹងពូរបស់ឯងអ្នកគ្រូពេទ្យនេះសុខភាពរបស់ខ្ញុំយ៉ាងម៉េចហើយគឺរាងកាយរបស់មួយលោកត្រុតត្រោកខ្លាំងណាស់គួរឲ្យបារម្ភមែនទែនបើបាននេះធ្វើយ៉ាងម៉េចទៅអ្នកគ្រូពេទ្យមានវិធីផ្សេងជួយគ្រូខ្ញុំប្រសាជាងនេះទេខ្ញុំក៏មិនដឹងដូចនេះព្រោះថាមើលទៅរាងកាយដូចជាមិនបានសម្រាកអញ្ចឹងបាទនេះគួរឲ្យបារម្ភខ្លាំងណាស់ក្មួយសណាក្មួយចាប់ដល់ខ្លួនឡើងណាព្រោះថានៅមានលក្ខណៈណាក្មួយត្រដាស់ស្អាយបើអញ្ចឹងខ្ញុំសូមជម្រាបលាទៅសិនហើយណាបាទក្មួយត្រូវតែប្រញាប់ដល់ខ្លួនណាដើម្បីទៅចាប់ពួកអ្នកធ្វើបាបក្មួយយកដាក់ទៅឲ្យបានមកឡើយក្មួយតាជម្រាបសួរពូអង្គុយចុះសិនមកក្មួយចាលោកពូតានេះគេចាំមិនហើយរឿងការរបស់គេចុះខ្សែខ្លាំងណាអ្នកគ្រូពេទ្យបានប្រាប់ថាទាំងការរបស់គេហាក់ដូចជាមិនបានសម្រាប់អញ្ចឹងទោះបីជាគេសម្រាប់នៅលើក្រាក់ក៏ដោយនិយាយអញ្ចឹងខ្ញុំស្គាល់ខ្ញុំសំណាងតាំងពីពេលណាលោកពូបាក់ខ្ញុំនិយាយថាខ្ញុំមិនឃើញវិញ្ញាណសម្រាប់តើលោកពូជឿទេថាម៉េចមិនឃើញវិញ្ញាណព្រោះបែបនេះពូមិនដាច់ជឿនោះទេតែបើខ្ញុំនិយាយពូអាចនឹងជឿខ្ញុំអាចនិយាយពីដំណាក់ដើមតោះបានទេគឺអញ្ចឹងណាលោកពូអុយមួយសំណាងមិនក៏ក្មួយជួយនឹងលុយញ៉ៃថ្ងៃបែបនេះចុះគេបាត់តាណាហេតុអីក៏មិនឃើញសោះអញ្ចឹងបាត់ណាមិញម៉ែគាត់តែឯងមិនឃើញវិញ្ញាណដូចខ្ញុំដែរខ្ញុំសើទៅថាគាត់អត់ជួយមួយតាមិញនេះខ្ញុំបំរុងថានឹងត្រូវមិញហើយតាឥឡូវនេះមិញមកដល់ម៉ោង
ខ្ញុំមានរឿងខ្លះចង់មិញជួយណាមានរឿងអីគួយចង់និយាយមកណាគឺចឹងណាអ្នកមីងអ្នកមីងអាចមកវិញឃើញដូចខ្ញុំតែប៉ុតទេខ្ញុំចង់អ្នកមីងមកវិញគេម្នាក់នោះព្រោះគេមិនបង្ហាញខ្លួនឲ្យខ្ញុំមកឃើញនោះទេមិនដឹងថាកាត់អីអញ្ចឹងចាំមិញមើលឲ្យណាគេនៅខាងក្រៅឯណាថាម៉េចគេនៅខាងក្រៅខ្ញុំចឹងហ៎ហើយក៏ខ្ញុំមកមិនឃើញគេសោះចឹងមីងក៏មិនដឹងគ្នាតែមើលតើគេដូចជាខ្សត់ខ្លះណាដូចជាគ្មានកម្លាំងអញ្ចឹងអ្នកមីងបានចឹងវិញ្ញាណរបស់គេអញគ្រោះថ្នាក់ទេវិញ្ញាណរបស់គេនេះបើតុកយូរអាចរលីងបាត់គេថាបានថាម៉េចរលីងមីងមានវិធីផ្សេងអាចជួយគេបានទេមីងក៏មិនដឹងគ្នាឈប់ហើយមិនចង់ឲ្យគេសង្ស័យច្បាស់ចាចាច្បាយខ្ញុំនាំខ្លួននេះមកឲ្យច្បាស់លោកចុកជុកខ្ញុំមានការអីអ្នកគ្រូប៉ែតអញ្ចឹងគឺសិនមកកុំខ្លាចអីណាចុកលោកចាប់ខ្ញុំមកមានការអីច្បាស់យើងមកគួយគួយទៅអាសម្បត្តិកុំធ្វើបែបនេះដាក់អ្នកគ្រូប៉ែតគាត់ភ័យណាអ្នកគ្រូប៉ែតឲ្យខ្ញុំសុំទោសជាមួយកូនចៅរបស់ខ្ញុំផងណាអញ្ចឹងអង្គុយមកអ្នកគ្រូប៉ែតអរគុណហើយអ្នកគ្រូប៉ែតដែលអ្នកគ្រូប៉ែតព្រមមកជួយខ្ញុំតាមពិតទៅខ្ញុំចង់ជួយអ្នកគ្រូប៉ែតនេះគឺខ្ញុំមានបំណងអន់ទេសុំទោសផងណាដែលកូនចៅរបស់ខ្ញុំធ្វើឲ្យអ្នកគ្រូប៉ែតផិតភ័យខ្ញុំមានរឿងខ្លះចង់ឲ្យអ្នកគ្រូប៉ែតជួយបាទអ្នកគ្រូប៉ែតព្រមជួយខ្ញុំខ្ញុំនឹងជួយអ្នកគ្រូប៉ែតវិញគ្រប់យ៉ាងចុះលោកចង់ឲ្យខ្ញុំធ្វើអ្វីដែរបើហួសទូនាទីខ្ញុំធ្វើទេណាមិនពិបាកនោះទេខ្ញុំគ្រាន់តែចង់ឲ្យអ្នកគ្រូប៉ែតទៅចាត់ការសំណាងចាក់ថ្នាំសម្រាប់វាតែម្ដងទេហ៎ថាម៉េចសម្រាប់ខ្ញុំធ្វើបែបនេះមិនបានទេព្រោះខ្ញុំជាប៉ែតបើខ្ញុំធ្វើបែបនេះខុសច្បាប់ណាខុសច្បាប់អញ្ចឹងហ៎អ្នកគ្រូប៉ែតគិតមើលច្បាស់ទៅណារវាងធ្វើការខ្ញុំបានលុយស្រួលស្រួលនឹងអ្នកគ្រូប៉ែតយកជីវិតគ្រួសារយកមកបោះចោលតែអ្នកគ្រូប៉ែតជឿយកមួយណាអ្នកគ្រូប៉ែតប្រែសិនថាអ្នកគ្រូប៉ែតកំពុងតែមានកូនតូចតូចដែលត្រូវមើលថែទៅប៉ែតហើយនោះក៏ជាគ្រូប៉ែតដែលទៅមើលសំណាងកាត់ប្រឹងមិញដែរព្រោះមួយគ្រូប៉ែតចង់ជួយសំណាងបន្ថែមតែមើលទៅលោកពេលដូចខ្លាចខ្លាចនេះគឺជាលុយកក់បើអ្នកគ្រូប៉ែតធ្វើការខ្ញុំបានសម្រេចនឹងបានច្រើនជាងនេះទៀតដូចប្រែប្រែមិនដឹងថាលោកប៉ាគាត់បំរុងធ្វើអីនោះទេមកទៅដូចប្រែប្រែសំណាងហើយពេលនេះខ្ញុំក៏មិនលោកមិនឃើញទៀតខ្ញុំមិនដឹងថាជួយលោកបានចំណេញនោះទេសំណាងសំណាងតើលោកមកក្បែរនេះទេសំណាងសំណាងសំណាងនៅនេះទេនេះតាមើលខ្ញុំមិនឃើញពិតមែនទេខ្ញុំនៅទីនេះណាតាតាខ្ញុំនៅទីនេះណាសំណាងសំណាងប្រហែលជាលោកមិននៅទីនេះទេយកនេះស្ងាត់ហើយមេក៏ប្រជាក់ទៀតយកបាត់នេះខ្ញុំគួរតែមើលឃើញលោកណាសំណោអ្នកណាហ្នឹងអ្នកណាហ្នឹងមកឆក់អីផងនេះខ្ញុំសួរថាអ្នកណាខ្ញុំមកនេះខ្ញុំមកលាតាណាថាម៉េចលាទៅហើយដល់ពេលដែលខ្ញុំទៅហើយណាសំឡេងសំឡេងលោកមកវិញណាលោកកំតៃណាសំឡេងកុំវិញណាសំឡេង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 កុំតៃណាសំឡេងនេះខ្ញុំនិយាយសបអីសំឡេងមកខ្ញុំនិយាយសបបែបនេះមានអ្នកយល់មកទៅព្រោះមួយក៏សំឡេងទេមិនអត់ទេ你刚才只看你上班了吗
បានសូមព្រះពុទ្ធជាម្ចាស់ជួយគ្រប់គ្រងដល់វិញ្ញាណសំណាងផងលោកចិត្តការសិនតណាខ្ញុំត្រូវការនៅជាមួយអ្នកជំងឺតពីនេះបានអ្នកគ្រូពេទ្យសុំទោសណាខ្ញុំមិនទោសបែបនេះទេតែមានពេលគម្រាបខ្ញុំឲ្យណាអីមានរឿងអីកើតឡើងមិនក៏ខ្ញុំពិបាកដកដង្ហើមខ្លាំងណាស់អូយក្តៅអូយនេះនេះខ្ញុំសម្លាប់មនុស្សហើយមិនបាត់ទេមិនបាត់ទេអ្នកគ្រូពេទ្យចូលទៅយូរហើយសុំគួរតែខ្ញុំចូលទៅមើលហើយនេះអូយញ៉ាំមិនចេះនេះអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យតើបានហើយចេះខ្មួយសំឡាននេះសំឡាញ់ជើងតែម្ដងហើយនេះអូយមិនក្តៅខ្លួនសំឡាញ់តិចខ្លាំងម៉េចអូយខ្មួយសំឡាញ់នេះដល់ដល់ដល់គិតធ្វើយ៉ាងម៉េចចេះគ្រូតាមែនទេគ្រូតាអ្នកមែនទេអឡូអ៊ីតាអឡូបូថាម៉េចចាចាជុំខ្ញុំញ៉ាំកូនណាលោកបូនេះនេះគេយ៉ាងម៉េចហើយគ្រូតាអង្គុយសិនមកណាក្មួយចាបូបូហេតុអីក៏គេមានការរកដាក់នេះពូក៏មិនដឹងដែរអ្នកគ្រូពេទ្យមកប្រតិការៈដូចរកដោតែលើកនេះវារៀងផ្លែកអ្នកគ្រូពេទ្យឲ្យពូចេញទៅក្រៅហើយពេលដែលពូត្រឡប់មកវិញក៏មកឃើញអ្នកគ្រូពេទ្យហើយសំឡាញ់ក៏គេលែងដកដង្ហើមបែបនេះតែម្ដងទៅបបែបនេះខ្ញុំថាមិនសួរទៅណាពូហើយគ្រូពេទ្យមកជាគ្រូពេទ្យរកដោមែនទេត្រូវឲ្យក្មួយមកទៅមិនខាត់ខ្លាចព្រោះមួយជាក្មួយតានិយាយអញ្ចឹងក្មួយដែរឃើញវិញ្ញាណក្មួយសំឡាញ់ទៀតទេអត់ទេពូតាំងពីថ្ងៃនោះមកខ្ញុំមិនបានឃើញគេទេតែដូចមិញខ្ញុំមិនសុខឃើញគេមកលេខខ្ញុំណាថាម៉េចលៀនក្មួយសំឡាញ់ក្មួយកំកាត់អីសោះណាហៅបងឡូនឆាតខ្ញុំមានរឿងកង់និយាយជាមួយបងប្រញាប់ទៅណាលឿនណាបាទមួយតាពូផ្ញើក្មួយសំឡាញ់ផងណាចាពូលោកប៉ាលោកប៉ាតែមកបុលយនេះកែមែនទេមកតើដូចជាប្រញាប់ខ្លាំងណាឬមួយក៏លោកប៉ាពាក់ព័ន្ធក្នុងរឿងនេះទេមិនអាចទេសំឡេងសំឡេងចាប់នឹងខ្លួនមកនេះលោកកុំបាត់ដង្ហើមបែបនេះអីដូចទេតែខ្ញុំបារម្ភខ្ញុំគឺជាបារម្ភពិតមែនណាអស់សន្តោនៅថ្ងៃនោះអត់ខ្ញុំថាលោកចាប់នឹងខ្លួនមកនេះអត់តែលោកដឹងខ្លួនមកវិញអត់ខ្ញុំធ្វើអីក៏បានណាបងមកដល់ហើយខ្ញុំគឺជាបលិសនេះជាដឹកការចាប់ក្នុងលោកពីបាត់ប៉ុនប៉ងចង់សម្រាប់ខ្លួនឯងសម្រាប់ហើយឆាតនេះវាជារឿងអីហ្នឹងបងមិនយល់ទេបងលួយនេះបងមិនធ្វើមិនដឹងទៀតអីមិនក៏បងធ្វើបែបនេះនេះមានតែគាត់តាមានតែសាស័យហើយណាលោកបលិសនាំខ្លួនគាត់ទៅបាទលោកសូមចេញលោកតែខ្ញុំមិនបាត់ធ្វើទេណាសូមចេញលោកហ៊ីទីនេះជិះទៅណាសម្លាញ់សំឡាញ់នេះសំឡាញ់មែនតើពួកយើងគាត់ទៅវិញណាមកចាំមកណាមកអុយសំឡាញ់អីខ្ញុំសំឡាញ់អីខ្ញុំសំឡាញ់អីខ្ញុំខ្ញុំដល់ទៅ
មិនមិនណាទៅសំណាងខ្ញុំឈ្មោះតាតាជារបស់លោកណាពួកយើងតបទៅវិញមកសំណាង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 នេះមិនដឹងលោកតាសំណាងចាំមកវិញមកណាសំណាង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 ពីលោកនឹងខ្លួនហើយអូមួយនេះនេះជាអ្នកណាហើយមកទីនេះយ៉ាងម៉េចនឹងបានសំណាងនេះលោកចាំខ្ញុំអញទេអូចាំបានចាំអីហេតុអីបានជាខ្ញុំក្រៅចាំនាងសំណាងខ្ញុំជាតាជាមិត្តរបស់លោកកាលលោកនៅជាវិញ្ញាណណាវិញ្ញាណស្អីខ្ញុំមិនមែនជាខ្មោចនោះទេដេកបណ្ដាសំណាងតែខ្ញុំនិយាយនេះជាការប៉ុណ្ណាព្រោះមកកាលលោកភេទរឿងរ៉ាវដែលកាលអស់ហើយណែកុំមកប្រឌិតរឿងឈ្លោះឈ្លោះណាយ៉ាងម៉េចនាងមកទីនេះបង្កើតរឿងទាំងអស់នេះឡើងព្រោះតែនាងចង់បានក្រសម្បត្តិខ្ញុំមែនទេខ្ញុំកាត់ភ្នែករបស់លោកគាត់ឃើញតែខ្ញុំជាមនុស្សបាត់នោះមែនទេត្រូវទេបើមិនអញ្ចឹងនាងនេះក៏មិនមកសំអាងអានាងនេះគ្រប់ស្គាល់ខ្ញុំទាំងតែខ្ញុំនេះមិនដាច់ស្គាល់នាងផងអូឡូឯណាពូរបស់ខ្ញុំពូឡយគឺគាត់ពូឡយតែអាឡាពូខ្ញុំមកគឺជាសមត្ថភាពលីកពេលនេះលោកឡយប្រហែលចាប់ខ្លួនហើយចាប់ខ្លួននាងឆ្លើយពូរបស់ខ្ញុំថាអីគាត់ត្រូវបានពលិចាំសួរខ្ញុំខ្ញុំតែមិនដឹងដូចគ្នាមិនដឹងអញ្ចឹងអូនាងឆ្លើយពូរបស់ខ្ញុំខ្ញុំមិនឆ្លើយទេកុហកនាងត្រូវតបពលិជាមួយខ្ញុំមកនេះខ្ញុំណែច្បាស់ច្បាស់មានខ្លួនច្បាស់មានអីគឺអាសមាណាមានខ្លួនវិញច្បាស់ថាម៉េចដឹងខ្លួនមិនក៏ទៅជាអញ្ចឹងក្រែងកាប់ពីព្រឹកមិញអ្នកគ្រូប៉ែទៀវបានតែចាប់ខំសម្រាប់វាហើយតាឬមួយក៏អ្នកគ្រូប៉ែក៏ហក់យើងអ្នកគ្រូប៉ែដល់យើងជឿណាចេះជឿដែរហ៎ត្រង់នេះប្រាល្បិចចាប់ពូរបស់ខ្ញុំដាក់គុកពូខ្ញុំមិនចេះជឿទេណែខ្ញុំដឹងរឿងអីខ្ញុំធ្វើដែរណាខ្ញុំនិយាយចាំចាប់បានមកហើយតែខ្ញុំណែចាប់ដែរឮមកណែតែខ្ញុំជឿខ្ញុំមិនធ្វើមាយាសោះណាអូសហាតាឯងដឹងអីចង់ធ្វើអីសងសាច់យើងហ៎អូខេខ្ញុំមកថាបងកុំទៅរបស់ជាមួយគេមិនអស់ជាងតាខ្ញុំគាត់មកវាចង់មើលងាយអូនណាមកណៃណៃតាណៃអីចង់ធ្វើអីសងសាច់យើងខាងនេះណៃសងសាច់យើងព្រាមបងមិនចិនទេបើចិនយើងនេះតែប្រាប់ពលិសណាតែប្រាប់ពលិសមិនបាច់តែប្រាប់ទេព្រោះថាបែរនេះយើងកំពុងតែនាំស្រែងណានេះទៅប៉ះពលិសហើយតែបើបានអញតែប្រាប់ពលិសក៏យើងនេះវាស្រួលមួយកម្រិតដែរហួយម៉ៃហ៊ីតៃធួរសង្សារយើងកាត់អីយើងមិនអាយនេះព្រោះខ្លួនទេណាមិនបាច់ខឹងទេយើងត្រូវការនំសង្សាររបស់អញនំតពកប៉លីពេលដែលយើងចាប់កិច្ចការយើងហើយយើងនឹងយកសង្សាររបស់អញយកមកជូនអញវិញហើយគ្រប់សង្កពីមកទូបីពេលនេះអញដឹងគ្រូក៏ប៉ិនមែនតែយើងក៏មានខុសតាំងខុសតាំងដើម្បីចងរឹតអាឡូសុំទុកផងណាអាឡូខ្ញុំថាពេលនេះអាម្នាក់ឈ្មោះថាសំឡាញ់ខ្ញុំបាននំតាកំពុងប៉លីបាត់ហើយថាម៉េចនំតពកប៉លីមិនអីបណ្ដោយវាសិនទៅអ្នកកត់ថងឆ្លៃប្រាប់ពលិបប៉ុណ្ណឹងហើយរួចខ្លួនមែនទេខ្ញុំនឹងតាមរកព្រឹងនេះដល់ទីបំផុតឈុតលោកធ្វើបែបនេះដល់ខ្ញុំឆ្លៃហើយលោកស្ដេចអើយស្ដេចកើតអញ្ចឹងមនុស្សនៅជាខ្ញុំនេះគ្មានស្ដេចស្ដេចកើតនោះទេមកខ្ញុំអឹងថាពេលដែលលោកនឹងខ្ញុំមកវិញជាមនុស្សបែបនេះខ្ញុំមិនជួយលោកនោះទេតើអស្ចារ្យអត់ជាងជាលើកគុណសម្បត្តិផងអីមកតាមខ្ញុំគិននាងនេះចង់បានទ្រព្យសម្បត្តិខ្ញុំច្រើនជាងបើបាននេះលេងខ្ញុំលេងខ្ញុំណែណានៀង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 បើថយព្រោះតែប៉ុណ្្នឹងសោះក៏សម្រាប់ដែរអ
ភ្នែកបន្លំដូចមើលរាល់ថ្ងៃមើលកាន់តែយូរកាន់តែលំផ្លៃអូនមានមនុស្សទៀនទៀនចិត្តបងព្រោះពីខាងអានឲ្យខ្ញុំក្បែរតែលេខនេះស្នើចង់ឱកាសរកនេះដឹងខ្លួនហើយហ្វៃនេះលោកធ្វើសេខ្ញុំណាចុះនេះគាត់ថាខ្ញុំធ្វើស្អីនេះខ្ញុំសួរថានេះគាត់ថាខ្ញុំធ្វើស្អីអ្នកណាដល់សម្លៀកបំពាក់ខ្ញុំខ្ញុំតែដឹងលោកហ៎អមរុជលកាចូលចិត្តបែបនេះហ៎លេងនេះខ្ញុំលេងខ្មួយសំណាមិនថាខ្មួយសំណាពូសុំណែនាំបន្តិចទៅចុះណានេះតាជាកូនស្រីរបស់ពូបាទលោកពូតាលោកពូមិនចាំបាច់ណែនាំនោះទេព្រោះថាពួកខ្ញុំទាំងពីរស្គាល់គ្នាស្រាប់ទៅហើយមែនទេកូអូមកខ្មួយបានស្គាល់កូនតាអញ្ចឹងគឺល្អហើយខ្មួយសំណាណាពូមានអ្វីខ្មួយមើលនេះហើយដៃក៏ទៅជាបាននេះប្រចាំខ្ញុំមិនបានផ្ទៃដៃឲ្យទៅបលឿននេះទេនេះនឹងស្នាមមេដៃខ្ញុំទៀតក៏ព្រោះតែបែបនេះហើយគេបានចំពោះយកដំណឹងនេះយកមកប្រាប់ខ្ញុំហើយអ្នកដែលប៉ុនប៉ងចង់សម្រាប់ខ្ញុំក៏ជាបំលូរនេះទីខ្ញុំសាករົບនឹកថ្ងៃដែលខ្ញុំជួបគ្រូថ្នាក់ចារចប់ទៅពេលនោះខ្ញុំចាំបានថាមួយស្នានេះជាចំការរបស់ខ្ញុំនេះតាមរបស់ខ្ញុំបានសន្យាថានេះទុកឲ្យខ្ញុំពេលមែនទេពូខ្ញុំសន្យាថាខ្ញុំនឹងមើលតែចំការនេះឲ្យបានល្អលោកពូអ្ហ៎បើអញ្ចឹងខ្ញុំសុំជិះម៉ូតូមើលជុំវិញចំការនេះបានទេបានតែខ្ញុំតែឡានមានមួយជិះឡានមានទៅអីអត់ទេលោកពូខ្ញុំចង់ជិះម៉ូតូនេះបានអញ្ចឹងតាមប្រតិភូចុះបានលោកពូនេះខ្ញុំសាំងអើយមិនតោកដៃនឹងប្រឹងកុំស្រីទេនេះអើយបើជាបលួយក៏សំដែរអញ្ចឹងអ្នកដែលប្រឹងបលិសតែចាប់បលួយគឺជាពូមែនទេប៉ុន្តែណាគឺជាពូពូសង្ស័យថាបងលួយនេះនៅជាប់ពាក់ព័ន្ធនៅរឿងជាច្រើនទៀតណាអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យខ្ញុំជាគ្រូពេទ្យដែលលោកប្រុសលួយជួយឲ្យចាក់ថ្នាំសម្រាប់បកសំណាងអ្នកគ្រូពេទ្យនេះអ្នកគ្រូពេទ្យនិយាយជាការពិតទេចាលោកខ្ញុំមិនបានកុហកនោះទេមិនចង្អើទៅនោះទេអ្នកគ្រូពេទ្យនេះអ្នកគ្រូពេទ្យកុហកខ្ញុំមែនទេកុហករឿងអីលាក់សំណាងណាខ្ញុំបានចាក់ថ្នាំសម្រាប់គេហើយតាសម្រាប់ចុះហេតុអីវានៅនោះខ្ញុំមិនដឹងទេបាទចាំអ្នកគ្រូពេទ្យត្រូវទៅជួយខ្ញុំរឿងទៀតរឿងអីក៏ខ្ញុំរងជួយដែរខ្ញុំសំណាងឃើញទេនេះមានសាក់សៃណាពូចាញ់ខ្ញុំអរគុណហើយដែលលោកពូយករឿងនេះមកប្រាប់ខ្ញុំឲ្យខ្ញុំបានព្រឺភ្នែកពូលុយខ្ញុំមិននឹកស្មានទៅពូធ្វើបែបនេះដល់ខ្ញុំសោះខ្ញុំខំទុកចិត្តពូណានេះជាផ្ទះរបស់នាងមែនទេខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាធ្លាប់មកទីនេះយ៉ាងមិនដឹងទេលោកក៏ចាំបែបដឹងលោកមិនដឹងមកទីនេះនោះទេខ្ញុំគ្រាន់តែមានអារម្មណ៍តែប៉ុណ្ណោះបើអញ្ចឹងខ្ញុំត្រឡប់ទៅវិញសិនណាឈប់មានការអីមែនទេសុំសុំបន្តិចបានទេនេះលោកក៏ថារឿងទាំងអស់នេះពលយគាត់ជាអ្នកធ្វើទាំងអស់មែនទេចំពោះរឿងនេះខ្ញុំគិតថាពលយគាត់ជាអ្នកធ្វើទាំងអស់យ៉ាងម៉េចនេះនាងសង្ស័យអីមែនទេឬមួយក៏សង្ស័យបាទរបស់ខ្លួនឯងគ្មានទេនេះមិនមកពីណាតែឈួតតែសង្ស័យតែខ្លួនឯងនោះទេអុយអាសនៈនេះវាហ៊ានមកទៀតហើយខ្ញុំស្មានតែនេះសង្ស័យបាទរបស់នាងតើតែតែនេះអូនយ៉ាងម៉េចហើយវាធ្វើអីអូនគាត់សកែគេមិនអាចស្អីខ្លួនទេបើវាមិនធ្វើអីអូនអោយតែឯងមកទីនេះស្អីបើឯងចង់ដឹងច្បាស់
ឯងសួរសង្សាររបស់ឯងទៅណាព្រោះថាសង្សាររបស់ឯងជាអ្នកហៅយើងមកដល់ខ្លួនឯងអូយអាស្នាប់នេះឯងនិយាយចេញមកចង់ត្រូវខ្លាំងណាស់មែនទេបងសង្ខាខ្ញុំឯងខ្ញុំជឿជាមួយគេឯណាបាក់តែវានេះមកងាយអូនណាបងកောက်ទៅវាយវាឲ្យខាច់មុននោះទេឈឺឆ្អឹងជំនួសគ្នាណាស់ណោះបែបនេះទៅផ្សំជាគូស្នេហ៍នឹងគ្នាអូយខ្ញុំឯងណាបងសង្ខានេះខ្ញុំទៅតាគាត់បងទេណាកុំឲ្យបងនេះដើរវាឲ្យបាច់មុនបាត់ទៅហើយឲ្យចូលយកមិញវាមានធ្វើអីតាទេអូខេតោះឲ្យណាទៅប៉ាបាទសំណាងបើដឹងខ្លួនឡើងវិញបែបនេះគម្រោងការរបស់យើងចង់ទៀតយកដីនេះគិតថាយ៉ាងម៉េចទៅមានធ្វើយ៉ាងម៉េចគឺយើងឬគម្រោងការថ្មីហ្នឹងណាបាច់ខាតបាច់ទាំងនោះតែជារបស់យើងបាទលោកប៉ាទៅប៉ាខ្ញុំចង់រៀបការជាមួយតាឲ្យបានឆាប់ឆាប់ណាមិនឲ្យនោះទេកូនចាំប៉ានេះបើចរចាជាមួយនឹងឆាប់ហើយបាទលោកប៉ាបើបានឆាប់ឆាប់គឺកាន់តែល្អព្រោះថាខ្ញុំនឹងទុកចិត្តអាសនៈនោះទេព្រោះថាវាទុកចិត្តទៅបានតាខ្លាំងណាខ្ញុំរំមិញណាមានផ្លូវនោះទេអាសនៈមិនអាចទុកសម្រាប់កូនមនុស្សដែលចង់សម្លាប់វានោះទេបាទលោកប៉ាខ្ញុំសង្ឃឹមថាបែបនេះទៅចុះមួយសំណាងតើគូសុំទោសផងណាតែចំការមួយនេះគូដាក់ឈ្មោះគូជាអ្នកគ្រប់គ្រងដោយសារតើគូឃើញគួយមានសុខភាពមិនសូវល្អណាស់ណាមិនដៃទៅលោកគូខ្ញុំដេកលេក្រែជាច្រើនថ្ងៃតែបានលោកគូមើលការខុសត្រូវនៅក្នុងចំការរបស់ខ្ញុំគំអីមិននឹងទៅជាយ៉ាងណានោះទេហើយនេះគួយមិនអត់ចិត្តនឹងគូទេហីមានរឿងអីដែលខ្ញុំត្រូវអត់ចិត្តនឹងគូនោះខ្ញុំមានតែអរគុណគូច្រើនជាងល្អណាស់បែបអញ្ចឹងគូសុំទៅមើលចំការគ្រួសារហីណាបានលោកគូនឹងមករកខ្ញុំដល់ទីនេះមានការអីមែនទេគឺគ្នាទេខ្ញុំទៅល្អជាងចំខ្ញុំមានរឿងចង់និយាយជាមួយនាងតែខ្ញុំគ្មានរឿងអីដែលត្រូវនិយាយជាមួយលោកអ៊ំទេចុះបើខ្ញុំប្រាប់ថាខ្ញុំចាំរឿងរ៉ាវទាំងអស់ដែលយើងធ្លាប់ឆ្លងកាត់ជាមួយគ្នានោះថាម៉េចត្រូវហើយនាងស្ដាប់មិនច្រឡំនោះទេចង់កាមួយនេះខ្ញុំក៏មានចេតនាចង់បែបរបស់អ្នកនាងមើលថាដែរនេះលោកទុកចិត្តគាត់ដែរហេតុអីដែលខ្ញុំមិនទុកចិត្តគាត់នោះសម្រាប់ខ្ញុំខ្ញុំគិតថាចង្ការក្នុងឆ្លើយដែលមានតម្លៃបែបនេះលោកគួរតែគ្រប់គ្រងខ្លួនឯងទៅណាហេតុអីទៅសុំហេតុផលបន្តិចមែនទេឬមួយកថាមិនទុកចិត្តប៉ារបស់ខ្លួនឯងគឺមិនមានបែបហ្នឹងទេគាត់តែខ្ញុំគិតថាអ្វីដែលសំខាន់យើងគួរតែគ្រប់គ្រងខ្លួនឯងខ្ញុំអរគុណណាដែលអ្នកនាងនេះបារម្ភពីខ្ញុំណែនាងមកស្អីនោះគឺមើលអ្នកនាងនឹងណាណែសម្លឹងឯងក៏ខ្លាំងណាស់ពួកខ្ញុំចាប់ឯងមែនទេពួកយើងមករាប់អានគ្នាដោយការពីខ្ញុំនៅជាវិញ្ញាណបានណាតែពួកយើងជាមនុស្សគ្នាហើយតាខ្ញុំគ្រាន់តែចង់បានសន្យាមួយថ្ងៃតាអាចយកខ្ញុំបានណរបងរបងចាំខ្ញុំចាត់ការវាយ៉ាងម៉េចពួកឯងចូលទៅចាត់ការវាតោះចាំយើងនេះធ្វើចូលទៅជួយបានរបងបានតាបើលោកចង់អានចឹងសន្យាណាបានសន្យាមិនទៅហេសស្មានហេលេងណាឡើងតាលេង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 ប៉ានេះអូនយ៉ាងមិនហើយអូនអីទេមកចុះរត់ទៅឈប់ចុះស្នាមវិញនោះខ្ញុំមិនអីទេអ្នកតំពីរត់ទៅបើចាំមកតាឲ្យលឿនអត់ទេអូនេះរត់ហើយប៉ាអានឡើងតាឈប់ឡើងមកសុភីចុះស្នាមវិញនោះប៉ាអាស្នាមវាអាចគេយករួចខ្លួនបានហើយវាគឺយន្តវាស្រាប់គឺតែតាវិញទៅជាតបងតាតាវាមិននោះទេអូសុភីមិនក៏មិននិយាយអញ្ចឹងស្នាមគេជាមួយរបស់ខ្ញុំណាប៉ានេះអូនធ្វើមកជាមួយវាតាំងពីពេលណាមកតាំងពីពេលណាមកមិនសំខាន់ទេសំខាន់ជីវិតមនុស្សណាបងខ្ញុំជួយគេប៉ាយ៉ាងណាក៏បងនេះបើអូតូដែរបើគ្មានអូនបងពិបាកដល់ដល់ខាងខាងណាមកខ្ញុំទៅទេណាមិនទៅវិញលួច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 
អីចង់ដឹងអត់ថាអ្នកណាគិតតែជាយើងមកញ៉ាំណាគឺអ្នកនាងតាបញ្ឆោតឲ្យឯងមកទីនេះអាឡងងអើយបានណាអ្នកនាងមិនដាច់សម្រាប់វានៅទេគ្រាន់តែបដាវាតែប៉ុណ្ណោះមកម៉ែម៉ែម៉ែប្រាច់បែបឡាអីស្មានឹងអើយអ្នកណាមិនដេកនោះអីត្រង់នេះបងប្រុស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 ខ្ញុំមានដង្ហើមតាអើយទីនេះជាកន្លែងណាហើយនេះជាផ្ទះរបស់អ្នកណាហ្នឹងបងប្រុសនេះបងប្រុសដឹងខ្លួនហើយអីនេះគឺជាអ្នកណាហើយខ្ញុំមកទីនេះយ៉ាងម៉េចបានគឺអញ្ចឹងណាបងកាពីល្ងាចមិញខ្ញុំបានទៅបានបន្លែហើយឃើញបងនៅស្នាប់នៅក្នុងព្រៃហើយខ្ញុំមិនដឹងយកបងទៅទីណាក៏បានជាខ្ញុំយកបងមកនៅផ្ទះខ្ញុំតែម្ដងទៅអញ្ចឹងទេខ្ញុំអរគុណហើយណាហើយចូលអ្នកនាងមានឈ្មោះអីដែរចាបងខ្ញុំឈ្មោះនិតចូលបងវិញនោះខ្ញុំមានឈ្មោះថាសណានបាទអញ្ចឹងខ្ញុំទៅវិញសិនហើយណាសង្ឃឹមថាថ្ងៃក្រោយពួកយើងនឹងបានជួបគ្នាម្ដងទៀតចាបងសណានសណានបាទនិអូនដឹងខ្លួនហើយអ្ហ៎តាអូនខំមកមែនទេបងទៅវិញបងសួរទេណាបាទនិអូនចង់ទៅណាខ្ញុំទៅតែចាំរបស់ខ្ញុំ